Hello everyone. Marc Durdin. My name is Marc Durdin. Today I will present to you the story of my life. Keyman. And I will talk about a program called Keyman. Okay, now we will swap. Okay. So I would like to thank the National Polytechnic Institute of Cambodia. So I would like to say thank you to theថ្ងៃនេះខ្ញុំសូមអរគុណសម្រាប់វិទ្យាស្ថានពហុបច្ចេកទេសវិទ្យាស្ថានជាតិពហុបច្ចេកទេសនៃកម្ពុជា and to His Excellency Bun Pirin និងអរគុណដល់ឯកឧត្តម Bun Pirin and to Lokru Om Sakosal និងអរគុណផងដែរដល់លោកគ្រូអ៊ុំសៅកុសល the head of Department of Computing ដែលជាប្រធាន Department កុំព្យូទ័រ for inviting me to share with you today. ដែលបានអញ្ជើញខ្ញុំឲ្យខ្ញុំមានឱកាសដើម្បីចែករំលែកដល់បងប្អូនទាំងអស់គ្នានៅថ្ងៃនេះ And I'd also like to thank my good friend and colleague Sok Makara for translating. ហើយសូមអរគុណផងដែរដល់មិត្តសម្លាញ់ហើយនឹងសហការីរបស់ខ្ញុំឈ្មោះមករានៅនេះឯង So today it is my privilege to share my story, the story of this software program Keyman. អញ្ចឹងរឿងដែលខ្ញុំនិយាយនៅថ្ងៃនេះគឺតាក់ទងជាមួយនឹងកម្មវិធី computer មួយដែលឈ្មោះថា Keyman. So this story started nearly 30 years ago. រឿងនេះចាប់ផ្ដើមកាលពីប្រហែលជាជិត30ឆ្នាំមុន and today Cambodia is a really important part of the story. ហើយឥឡូវនេះសប្តាហ៍ថ្ងៃនេះកម្ពុជាគឺជាផ្នែកមួយដ៏សំខាន់នៃកម្មវិធីហ្នឹង But how should we begin? តែឥឡូវខ្ញុំចង់និយាយប្រាប់រឿងតែឥឡូវត្រូវចាប់ផ្ដើមពីកន្លែងណាទៅ So let's start with my name. ឥឡូវសូមចាប់ផ្ដើមពីឈ្មោះរបស់ខ្ញុំវិញ G'day. សួស្ដី Sorry. My name is Marc Durdin. ខ្ញុំឈ្មោះ Marc Durdin and I come from Australia. ខ្ញុំមកពីប្រទេសអូស្ត្រាលី That's Australia for everyone else. បាទស្ដាប់តង់គាត់ទៅគឺមិនអង់គ្លេសចំទេមិនគាត់និយាយ Australia មិន Australia ដូចភាសាអង់គ្លេសអាមេរិកទេ Now if you know anything about Australians អញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាធ្លាប់ឮពីប្រទេសអូស្ត្រាលីពីមុនមក Australians are very strange funny people. ជនជាតិអូស្ត្រាលីគឺជាជនជាតិមួយឬក៏មនុស្សមួយក្រុមដែលហាក់ដូចជាប្លែក So this is what Australians look like. នេះហើយគឺជារូបតំណាងឲ្យអីដែលជាជនជាតិអូស្ត្រាលីឬមួយក៏មនុស្សអូស្ត្រាលី Okay. Now this is a joke. This is one Australian. បាទអត់ទេនេះគាត់ថាលេងទេនេះគាត់សំដៅទៅលើមនុស្សដែលគាត់ជាជនជាតិអូស្ត្រាលីម្នាក់តែប៉ុណ្ណោះហើយ So Australians do come in all shapes and sizes. អញ្ចឹងជនជាតិអូស្ត្រាលីដូចជនជាតិផ្សេងដែរគឺមានប្រភេទផ្សេងគ្នាមានបែបផែនផ្សេងគ្នា We have some who are Asian ancestry. មានអ្នកខ្លះដែលគាត់មានសញ្ជាតិឬមួយក៏មានជនជាតិហើយសាសដើមរបស់គាត់គឺជាជនជាតិចិន or African ឬមួយក៏ជាជនជាតិអាហ្វ្រិក Some are indigenous Australians called Aboriginals. ឬមួយក៏អ្នកខ្លះទៀតគាត់គឺជាជនជាតិដើមភាគតិចនៅអូស្ត្រាលីហ្នឹងតែម្ដង And some are European of course. ហើយក៏មានខ្លះទៀតដែរដែលគាត់មកពីអឺរ៉ុប So in Melbourne, one of the large cities. អញ្ចឹងនៅទីក្រុងដែលធំជាងគេនៅក្នុងជាប្រទេសដែលធំជាងគេមួយក្នុងចំណោមប្រទេសទីក្រុងដែលធំជាងគេបំផុតនៅក្នុងប្រទេសអូស្ត្រាលីគឺទីក្រុង Melbourne. There are over 250 different languages. គឺមានភាសាប្រហែលជាជាង250ភាសាដែលគេនិយាយនៅក្នុងទីក្រុង Melbourne. And can you guess what the second most common language spoken in Melbourne is? អាចសាកល្បងទាយមើលថាតើភាសាទី2ដែលគេនិយាយច្រើនជាងគេនៅទីក្រុង Melbourne ជាភាសាអី English is the most common. អញ្ចឹងគេនិយាយច្រើនជាងគេគឺភាសាអង់គ្លេសហ្នឹងហើយ And the second most common is
ហើយភាសាដែលគេនិយាយច្រើនគេបន្ទាប់ពីអង់គ្លេសហ្នឹងមកគឺ Mandarin Chinese គឺភាសាចិនកុកងឺ But I should also tell you now that most Australians do not carry crocodiles around with them ប៉ុន្តែខ្ញុំចង់បញ្ជាក់ម្ដងទៀតថាជនជាតិអូស្ត្រាលីគឺមិនមែនដើរទៅណាមកណាកាន់កពើដូចក្នុងរូបហ្នឹងទេ So I'll continue. Are you familiar with the view in this picture? ប្រហែលជាតើអ្នកទាំងអស់គ្នាធ្លាប់ឃើញរូបបែបនេះទេ So this is a picture of a very large city, another large city in Australia called Sydney. អញ្ចឹងនេះគឺជាទីក្រុងធំមួយទៀតរបស់អូស្ត្រាលីដែលមានឈ្មោះថាទីក្រុង Sydney And there's two very famous landmarks there. ហើយមានតំបន់ដែលសំខាន់ចំនួន2ដែលតំណាងឲ្យទីក្រុង Sydney. So in the foreground you can see the Sydney Opera House. អញ្ចឹងរូបនៅក្នុងហ្នឹងគឺខាងមុខគឺជាសាលមហោស្រព Sydney ឬមួយគេហៅថា Sydney Opera House. And behind it is the Sydney Harbour Bridge. ហើយនៅខាងក្រោយហ្នឹងគឺជាស្ពានឆ្លងទៅកំពង់ផែរបស់ Sydney. But Australians don't call the Sydney Harbour Bridge. ប៉ុន្តែអ្នកដែលនៅអូស្ត្រាលីគេអត់ហៅស្ពានហ្នឹងថាជាឈ្មោះស្ពានទៅកំពង់ផែអញ្ចឹងទេ We have another name for it. គេមានឈ្មោះមួយទៀត We call it the coat hanger. គេហៅថាដូចជាស្មាហៅកៅអៅ You may have also heard that Australia has many strange animals. អ្នកទាំងអស់គ្នាក៏ប្រហែលជាធ្លាប់ឮហើយថានៅក្នុងប្រទេសអូស្ត្រាលីគឺមានសត្វប្លែកៗច្រើន So we have kangaroos, អញ្ចឹងមានដូចជាសត្វកុងហ្គូរូ koalas, សត្វខ្លាឃ្មុំ koala Tasmanian devils. ហើយនឹងមួយទៀតខ្ញុំមិនដឹងថាភាសាខ្មែរយើងហៅថាម៉េចទេ So you may have also heard that Australian animals are dangerous and that they might try to eat you. ចឹងប្រហែលជាធ្លាប់ឮហើយពីមុនមកនៅពេលដែលយើងនិយាយថាអូសត្វនៅអូស្ត្រាលីភាគច្រើនគឺសិតតែសត្វសាហាវឲ្យតែពេលយើងទៅគឺចង់តែខំយើងចង់តែសម្លាប់យើង But I'm here today ប៉ុន្តែខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថ្ងៃនេះ that I have to tell you I have lived 45 years ខ្ញុំរស់នៅ40ឆ្នាំ45ឆ្នាំហើយនៅនោះ and I have not yet been eaten. គឺអត់ទាន់ត្រូវបានស៊ីដោយសត្វទាំងអស់ហ្នឹងទេ So please come and visit us in Australia. បាទអញ្ចឹងបើសិនមានពេលទំនេរឬមួយក៏ចង់ទៅលេងអាចទៅលេងបានអត់បញ្ហា I promise we won't let the animals eat you. ហើយទោះបីជាយ៉ាងណាក៏មិនឲ្យសត្វសាហាវហ្នឹងមកយាយីបងប្អូនទាំងអស់គ្នាដែរ Now in the middle of Australia there is a tall tower called the Eiffel Tower. នៅក្នុងចំកណ្ដាលប្រទេសអូស្ត្រាលីគឺមានប៉មមួយគឺខ្ពស់ហើយហៅឈ្មោះថាប៉មទូ Eiffel. Did you put that slide? No. No. That's not right. That's in Paris. Sorry. Let's try that again. ពីណាគេដាក់រូបនៅក្នុងហ្នឹង Let's try that. Okay រូបនេះគឺរូបនៅក្នុងប្រទេសបារាំងនេះទីក្រុងប៉ារីសទេណា So in the center of Australia is a large rock called Uluru. បាទអញ្ចឹងតាមពិតនៅចំកណ្ដាលប្រទេសអូស្ត្រាលីគឺមានផ្ទាំងថ្មធំមួយហៅឈ្មោះថា Uluru. So this is a very important and sacred landmark to the indigenous peoples of Australia. នេះគឺជាតំបន់ដែលសំខាន់បំផុតរបស់ជនជាតិដើមភាគតិចរបស់អូស្ត្រាលី And so many people do go to visit and look at this strange rock. It's the largest rock in the world. អញ្ចឹងមនុស្សម្នាគេនាំគ្នាទៅមើលទីតាំងហ្នឹងហើយគេសប្បាយចិត្តដែលបានដើរទៅមើលទេសភាពដែលនៅក្នុងឬមួយក៏ជុំវិញដុំថ្មធំមួយដែលនៅកណ្ដាលប្រទេសហ្នឹង So I'm just going to talk a little bit more about Australia. ខ្ញុំចង់និយាយតែបន្តិចទៀតទេទាក់ទងជាមួយនឹងអូស្ត្រាលី I think most people have an idea that Australia is a big country. អញ្ចឹងប្រហែលជាមនុស្សភាគច្រើនគេដឹងថាអូស្ត្រាលីគឺជាប្រទេសមួយដែលធំ But maybe it's hard to understand just how big Australia is. ប៉ុន្តែអត់ដឹងថាវាធំប៉ុណ្ណាទេ So Australia is so big អញ្ចឹងអូស្ត្រាលីធំមែនតើ that if you took the whole country of Cambodia អញ្ចឹងបើសិនយើងប្រៀបធៀបយកទំហំរបស់ប្រទេសកម្ពុជាទាំងមូល and you put it into Australia ហើយយើងយកមកដាក់នៅក្នុងប្រទេសអូស្ត្រាលី it would fit 42 times. គឺយើងត្រូវដាក់42ដងបានប្រព័ន្ធប្រទេសអូស្ត្រាលី So now to give you another idea of how big Australia is អញ្ចឹងយើងអាចប្រៀបធៀបបែបមួយទៀត I'd like to tell you about a farm. គឺខ្ញុំចង់ប្រាប់ពីកសិដ្ឋានមួយនៅអូស្ត្រាលី Now you're familiar with farms in Cambodia. យើងធ្លាប់ឃើញកសិដ្ឋាននៅក្នុងស្រុកខ្មែរហើយ
Yeah, and maybe one family or two families, they all work together on the farm. ប្រហែលជាមានក្រុមគ្រួសារប្តីមួយប្រពន្ធមួយកូនមួយគេធ្វើកសិដ្ឋានហ្នឹងទៅ In Australia, the very large farms are called stations. ប៉ុន្តែនៅអូស្ត្រាលីគឺគេមានឈ្មោះកសិដ្ឋានមួយគេឈ្មោះថា station. And there's one particular station known as Anna Creek Station. គឺគេហៅកន្លែងហ្នឹងគឺគេហៅថា Anna Creek Station. This is a very, very large farm. គឺជាកសិដ្ឋានមួយដែលធំមែនទែន It is so large ធំរហូតដល់ថ្នាក់ that they don't walk. គេអត់អាចដើរពីម្ខាងទៅម្ខាងបានទេ And they don't drive. ហើយក៏គេអត់អាចជិះកាត់ពីម្ខាងទៅម្ខាងបានដែរ They use aeroplanes and helicopters. គឺគេប្រើបឋមពាក្យចក្រហើយនឹងយន្តហោះដើម្បីចេញពីម្ខាងទៅម្ខាង It's so big គឺធំមែនទែន that it's the same size as Ratanakiri and Mondulkiri provinces combined. បាទគឺធំពពិនខេត្តរតនគិរីហើយនិងខេត្តមណ្ឌលគិរីបញ្ចូលគ្នា But another important thing about Australia ប៉ុន្តែចំណុចសំខាន់មួយទៀតរបស់ប្រទេសអូស្ត្រាលី is that even though it's so big, ទោះបីវាធំប៉ុណ្ណឹងក៏ដោយ very few people live there. ប៉ុន្តែអត់សូវមានមនុស្សនៅច្រើនទេ In fact, on Anna Creek Station, អញ្ចឹងនៅក្នុងតំបន់ Anna Creek Station នៅក្នុងកសិដ្ឋាន Anna Creek Station ហ្នឹង there are only 17 people. មានមនុស្សតែ7 10នាក់ទេ And here I have a very quick map of Anna Creek Station next to Cambodia, just to give you a picture. អញ្ចឹងនេះគឺជាផែនទីដើម្បីឲ្យបងប្អូនទាំងអស់គ្នាមើលហើយប្រៀបធៀបតំបន់ Anna Creek Station ហើយនឹងមណ្ឌលគិរីរតនគិរីនៅក្នុងស្រុកខ្មែរយើង I live right now, I live in Tasmania, which is the smallest state. សប្តាហ៍ថ្ងៃនេះគឺខ្ញុំនៅក្នុងរដ្ឋតូចមួយនៅក្នុងប្រទេសអូស្ត្រាលី And this is the island state at the south of Australia. គឺជាកោះមួយដែលនៅខាងត្បូងនៃប្រទេសអូស្ត្រាលី So Tasmania is much colder than the rest of Australia. Tasmania គឺជាតំបន់ដែលត្រជាក់ជាងគេបំផុតនៅក្នុងប្រទេសអូស្ត្រាលី And we even have snow. ហើយមានព្រិលទៀត Just like you can see in this photo. ដូចជារូបដែលបងប្អូនទាំងអស់គ្នាឃើញស្រាប់ហើយ But actually, I'm not here today really to tell you about Australia. អូនិយាយអញ្ចឹងនៅថ្ងៃហ្នឹងគឺខ្ញុំមិនមែនមកនិយាយប្រាប់ពីរឿងតាក់ទងមួយប្រទេសអូស្ត្រាលីទេ I would like to tell you more, and I'd love to tell you any other time. ទោះបីខ្ញុំចង់ប្រាប់បងប្អូនទាំងអស់គ្នាច្រើនទៀតតាក់ទងមួយប្រទេសអូស្ត្រាលីក៏ដោយក៏ប៉ុន្តែប្រហែលជាត្រូវការពេលផ្សេងទៀត I'm here to share a story which started 30 years ago in a very different place. ជាតាមពិតគឺខ្ញុំចង់ចែករំលែកអំពីរឿងមួយដែលចាប់ផ្ដើមកាលពីជាង30ឆ្នាំមុន And I mentioned at the start of this presentation that this is my story. អញ្ចឹងនៅពេលដែលចាប់ផ្ដើមធ្វើបទបង្ហាញនេះគឺខ្ញុំបាននិយាយហើយថាខ្ញុំនឹងរៀបរាប់អំពីរឿងតាក់ទងជាមួយនឹងខ្ញុំ And the story of a software program called Keyman. ហើយនឹងកម្មវិធីមួយដែលមានឈ្មោះថា Keyman. So now I'd like to share the story of how Keyman was born. បាទអញ្ចឹងខ្ញុំនឹងចាប់ផ្ដើមនិយាយអំពីសាច់រឿងទាំងអស់ហ្នឹងដល់បងប្អូនទាំងអស់គ្នា So this is not a story about Silicon Valley. នេះមិនមែនជារឿងរបស់អ្នកបង្កើតកម្មវិធីមួយក៏បង្កើត computer នៅក្នុងប្រទេសអាមេរិកគេហៅ Silicon Valley ហ្នឹងទេ And it's not a story about big software companies. មិនមែនជាឈ្មោះតាក់ទងជាមួយនឹងកម្មវិធីបច្ចេកវិទ្យាធំទេដែរ It's also not a story about wealthy parents. ហើយក៏មិនមែនជារឿងដែលតាក់ទងជាមួយនឹងម៉ែឪអ្នកមានអីដែរ My parents had very little money. ឪពុកម្ដាយរបស់ខ្ញុំគាត់មិនសូវមានលុយកាក់ទេ They had 6 children. ហើយគាត់មានកូន6នាក់ And they worked as aid workers. ហើយគាត់ធ្វើការនៅក្នុងអង្គការផ្ដល់ជំនួយសប្បុរសធម៌ When I was 13 years old, ហើយនៅពេលដែលខ្ញុំមានអាយុ13ឆ្នាំ we moved to the country of Laos. ក្រុមគ្រួសាររបស់យើងទាំងមូលបានផ្លាស់ទីលំនៅទៅប្រទេសឡាវក្នុងភូមិមួយ So do you recognize this picture of the Wat That Luang in Laos? បាទបងប្អូនទាំងអស់គ្នាធ្លាប់ឃើញរូបនេះទេរូបនេះគឺជារូបវត្ត That Luang. ថាតលួងរបស់ប្រទេសឡាវនៅប្រទេសឡាវ It's the most famous monument in the country. គឺជាទីកន្លែងដែលល្បីបំផុតនៅក្នុងប្រទេសឡាវ When we moved to Laos, life was very difficult.
នៅពេលដែលយើងបានផ្លាស់ទីលំនៅទៅប្រទេសឡាវហ្នឹងស្ថានភាពនៅក្នុងប្រទេសឡាវពេលនោះគឺលំបាកលំបិនមែនទែន It was very, very poor. ប្រទេសឡាវគឺជាប្រទេសដែលក្រីក្រមែនទែន Just like Cambodia coming out of the war. បាទគឺប្រៀបបីដូចជាប្រទេសកម្ពុជាដែលកាលនោះទៅតែចេញពីភ្លើងសង្គ្រាមដែរ There were very few cars. ឡានមាន2 3ទេ And many bicycles. ហើយកង់នៅគ្រប់កន្លែង I rode my bicycle everywhere. ខ្ញុំតាណាមកណាជិះតែកង់ទេ And we lived very near Tatluang Monument. ហើយកន្លែងដែលយើងនៅផ្ទះយើងគឺនៅជិតថាតលួងហ្នឹងឯង And I would ride my bicycle to the market each morning that was behind the temple. ហើយរាល់ព្រឹកខ្ញុំតែជិះកង់ទៅទិញអាហារពេលព្រឹកយកមកញ៉ាំរាល់ថ្ងៃ That's right. One time we borrowed a motorcycle. ពេលមួយនោះយើងបានខ្ចីម៉ូតូគេ So I think this is a familiar picture for people in Cambodia. ហើយប្រហែលជាអ្នកទាំងអស់គ្នាដែលនៅស្រុកខ្មែរធ្លាប់ឃើញយើងធ្លាប់ជិះឌុបគ្នាណា But maybe not so familiar to see all the foreigners on the motorbike. ប៉ុន្តែប្រហែលជាមិនដែលឃើញមានជនជាតិបរទេសជិះម៉ូតូគ្នាច្រើនអ្នកអញ្ចឹងទេមែនទេ Can you see which one was me? អាចទាយបានទេថាខ្ញុំមួយណាវិញម្នាក់ណាវិញ I can tell you I was the driver. បាទខ្ញុំចង់ប្រាប់ថាខ្ញុំជាអ្នកបើកនៅពេលនោះ So when I was a teenager, just like in this picture, អញ្ចឹងនៅពេលនោះខ្ញុំគឺនៅក្នុងវ័យជំទង់នៅឡើយទេដូចឃើញក្នុងរូបនឹងស្រាប់ហើយ I started to fix computers for people in the capital city. ខ្ញុំចាប់ផ្ដើមជួសជុលកុំព្យូទ័រជួសជុលអីឲ្យគេនៅក្នុងក្រុងហ្នឹង And they would pay me a very small amount of money, maybe just a couple of dollars. បាទអញ្ចឹងនៅក្នុងពេលនោះគឺគេឲ្យលុយធីបយើងឲ្យអីយើងខ្លះដែរពេលនោះ But I saved up as much money as I could. ហើយចិត្តតែសន្សំទៅព្រោះយើងនៅក្មេង So eventually I had enough money to buy a laptop computer. ហើយបន្ទាប់មកខ្ញុំក៏មានបានសន្សំលុយគ្រប់គ្រាន់ដើម្បីយកទៅទិញកុំព្យូទ័រ laptop មួយ A Toshiba laptop. Marc Toshiba with a 40 megabyte hard drive. មាន hard disk ទំហំ40 megabyte and 4 megabytes of memory. ហើយនឹងមាន RAM 4 megabyte. So that's 4 megabyte, not gigabyte. បាទ4 megabyte មិនមែន4 gigabyte ទេ And that's a 40 megabyte hard drive. បាទហើយ hard drive ក៏តែ40 megabyte ដែរមិនមែន40 gigabyte ទេ Not 40 gigabytes, that's right. បាទ And my laptop had a black and white screen and I loved it. ហើយនៅក្នុងពេលនោះគឺអេក្រង់កុំព្យូទ័ររបស់ខ្ញុំសខ្មៅទេតែខ្ញុំស្រឡាញ់មែនតើ So I started writing software while I was a teenager. ហើយខ្ញុំក៏ចាប់ផ្ដើមសរសេរកម្មវិធីកុំព្យូទ័រនៅក្នុងពេលនោះពេលខ្ញុំនៅក្មេងហ្នឹងឯង And I started by writing computer games just like so many other teenage boys. អញ្ចឹងអីដែលខ្ញុំចាប់ផ្ដើមសរសេរកម្មវិធីកុំព្យូទ័រដែលខ្ញុំសរសេរដំបូងគឺកម្មវិធីកុំព្យូទ័រ game ហ្នឹងឯង And it was a lot of fun and I learned a lot. សប្បាយមែនតើយើងធ្វើកម្មវិធីកុំព្យូទ័រសម្រាប់លេង game ហ្នឹងហើយបាទសប្បាយមែនតើហើយរៀនបានច្រើនមែនតើ So I would do that when I wasn't studying. ហើយនៅពេលដែលសម្រាប់ពីការងារគឺខ្ញុំធ្វើតែអញ្ចឹង And when I wasn't going and fixing computers. ហើយមួយក៏ខ្ញុំពេលទំនេរពីការដែលទៅជួសជុលកុំព្យូទ័រឲ្យគេ And when I wasn't doing my housework. ហើយនៅក្នុងពេលដែលខ្ញុំអត់សម្អាតផ្ទះអត់អីចឹងទៅ So sometimes I got the time and when I did I just spent all my time. អញ្ចឹងនៅពេលដែលខ្ញុំមានពេលអត់តែមានពេលគឺខ្ញុំឆ្លៀតអង្គុយតែសរសេរកូដសម្រាប់បង្កើត game កុំព្យូទ័រណា And I was really enjoying myself. សប្បាយមែនតើសប្បាយចិត្តមែនតើអ្នកបានធ្វើបែបហ្នឹង But one day ថ្ងៃមួយ my father asked me to make a useful program. លោកឪពុករបស់ខ្ញុំគាត់បានប្រាប់ខ្ញុំថាឲ្យធ្វើអីមួយដែលវាមានប្រយោជន៍ Have your parents ever asked you to make yourself useful? បងប្អូនទាំងគ្នាធ្លាប់បានម៉ែឪសួរថាធ្វើអីឲ្យមានប្រយោជន៍ខ្លះហ៎ Stop playing with that computer and go to the market. ឈប់លេងកុំព្យូទ័រហ្នឹងទៅផ្សារទៅទិញអីវ៉ាន់មក Go and clean the garden. ទៅសួនច្បារទៅដាំដំណាំអីខ្លះទៅ So my parents asked me to do something useful, but បាទអញ្ចឹងឪពុកម្ដាយរបស់ខ្ញុំគឺគាត់តែងតែឲ្យខ្ញុំធ្វើអីដែលមានប្រយោជន៍បែបហ្នឹង But he asked me to do something useful on the computer. ប៉ុន្តែអីដែលគាត់ចង់ឲ្យធ្វើឲ្យមានប្រយោជន៍ហ្នឹងគឺធ្វើតែដូចជាមួយនឹងកុំព្យូទ័រ So he asked me if I could use my new programming skills. ចឹងនៅពេលនេះខ្ញុំក៏ប្រើជំនាញខាងផ្នែកកុំព្យូទ័រកម្មវិធីកុំព្យូទ័ររបស់ខ្ញុំ just to write a program that he needed. ដើម្បីបង្កើតកម្មវិធីដែលគាត់ត្រូវការ And this program was called Keyman. ចឹងកម្មវិធីនេះគឺឈ្មោះថា Keyman.
And it was used to type in the Lao language. អញ្ចឹងដំបូងគឺគេប្រើសម្រាប់យកគឺគាត់ប្រើយកទៅសម្រាប់តែវាអក្សរឡាវតែប៉ុណ្ណោះទេ And we used it in Windows version 3.1. ដែលគេយកទៅវាយអក្សរឡាវនៅក្នុងកម្មវិធី Windows 3.1 Windows 3.1 came out a very long time ago. បាទ Windows 3.1 នោះគឺចេញមកយូរហើយ But it was very exciting for us because for the first time, ប៉ុន្តែនៅក្នុងពេលនោះគឺយើងរំភើបមែនតើយើងបានប្រើ Windows 3.1 ហ្នឹង because for the first time we could put our own language on it. ដោយសារតែយើងអាចដាក់ភាសារបស់យើងបាននៅក្នុង Windows 3.1 ហ្នឹង So I wrote the program and it worked. ចឹងខ្ញុំសរសេរកម្មវិធីកុំព្យូទ័រហ្នឹងហើយវាដើរ And it was worked well for Lao. បាទវាដំណើរការល្អមែនតើសម្រាប់ភាសាឡាវ And when I wrote the program, I had to go to Thailand to buy the software to write the program. ចឹងនៅពេលដែលខ្ញុំចាប់ផ្ដើមសរសេរកម្មវិធីកុំព្យូទ័រហ្នឹងគឺខ្ញុំត្រូវទៅប្រទេសថៃដើម្បីទៅទិញសម្ភារៈមួយចំនួនដើម្បីយកមកសរសេរកម្មវិធីហ្នឹង But it worked well for Lao, but not well for other languages. បាទអញ្ចឹងកម្មវិធីហ្នឹងវាដើរល្អសម្រាប់ភាសាឡាវប៉ុន្តែអត់ល្អសម្រាប់ភាសាផ្សេងទៀតទេ So then I had to rewrite it to work for other languages. អញ្ចឹងខ្ញុំត្រូវសរសេរវាសារឡើងវិញដើម្បីឲ្យវាអាចដំណើរការជាមួយនឹងភាសាផ្សេងទៀត But in 3 years or less than 3 years, people all over the world were using it for many languages. អញ្ចឹងមិនយូរប៉ុន្មានទេប្រហែលជា3ឆ្នាំ2-3ឆ្នាំក្រោយមកគឺគេយក Keyman យកទៅប្រើសម្រាប់សរសេរភាសាផ្សេងទៀតច្រើន So today, Keyman is used to type in over 2,000 different languages. អញ្ចឹងសប្តាហ៍ថ្ងៃនេះគេប្រើ Keyman ដើម្បីយកទៅសរសេរនៅក្នុងភាសាផ្សេងទៀតចំនួន 2000 ភាសាជាង 2000 ភាសា including many languages in Cambodia. រួមទាំងភាសាផ្សេងទៀតនៅក្នុងប្រទេសខ្មែររបស់យើងដែរប្រទេសកម្ពុជាដែរ I've been honored to be invited to present. ហើយខ្ញុំមានកិត្តិយសមែនទែនដែលទទួលបានការអញ្ជើញឲ្យមកធ្វើបទបង្ហាញ to audiences in France, in Germany. មិននៅស្រុកខ្មែរគឺនៅអាល្លឺម៉ង់នៅបារាំង and United Kingdom, ចក្រភពអង់គ្លេស in USA, អាមេរិក and other countries as well. ហើយនៅប្រទេសផ្សេងទៀត My little program is used by so many people. ចឹងកម្មវិធីតូចរបស់ខ្ញុំមួយនេះគឺគេប្រើច្រើនមែនទែន I've been very blessed by my good fortune. បាទគឺខ្ញុំបានអត្ថប្រយោជន៍ច្រើនដែរ Yeah. So, but why did I tell you my story? ប៉ុន្តែមិនបានខ្ញុំប្រាប់រឿងហ្នឹងដល់បងប្អូនទាំងគ្នា So I shared my story because I want to encourage you. អញ្ចឹងខ្ញុំចែករំលែករឿងរបស់ខ្ញុំនេះគឺដើម្បីខ្ញុំគឺដើម្បីឲ្យរឿងហ្នឹងអាចជួយលើកទឹកចិត្តដល់បងប្អូនទាំងអស់គ្នា It's the students and the teachers and people who work at NPIC. អញ្ចឹងក្នុងនាមជាសិស្សក្នុងនាមជាគ្រូនិងបុគ្គលិកដែលនៅក្នុង NPIC ទាំងមូល I think sometimes it can be easy to be discouraged. នៅក្នុងពេលខ្លះប្រហែលជាមិនងាយទេចង់និយាយថាមិនពិបាកទេក្នុងការដែលយើងបាក់ទឹកចិត្តគឺងាយនឹងបាក់ទឹកចិត្តមែនទេ And you live in Cambodia and you see wealthy countries like America. ហើយយើងនៅក្នុងស្រុកខ្មែរពេលដែលយើងកំពុងនៅក្នុងស្រុកខ្មែរនេះយើងមើលទៅយើងឃើញប្រទេសគេផ្សេងដែលគេរីកចម្រើនដូចជាអាមេរិកទេអីអញ្ចឹង And where they create so many successful programs. ហើយគេមានលទ្ធភាពគេមានសមត្ថភាពបង្កើតកម្មវិធីដែលល្បីហើយនឹងជោគជ័យមែនទេ And you may feel like you can never compete with them. ហើយយើងមានអារម្មណ៍ថាយើងទៅប្រៀបធៀបមួយគេមិនបានហើយយើងទៅធ្វើដូចគេមិនបាន So I would like to encourage you. ចឹងខ្ញុំចង់លើកទឹកចិត្តបងប្អូនទាំងគ្នានៅថ្ងៃនេះ Because my journey started very small. ពីព្រោះថារឿងរបស់ខ្ញុំគឺចាប់ផ្ដើមមកតូចមែនទេ It started in a country that was so poor, it was even poorer then. គឺចាប់ផ្ដើមមកតូចដូចជានិយាយទៅនៅក្នុងប្រទេសដែលក្រីក្រគឺក្រីក្រជាងខ្មែរយើងទៀត And it was so poor, it was even poorer than the poorest villages in Cambodia today. ហើយក៏ជាប្រទេសដែលក្រីក្រជាងភូមិដែលក្រីក្រជាងគេបំផុតនៅក្នុងស្រុកខ្មែររបស់យើងឥឡូវនេះដែរនៅក្នុងពេលនោះ And my journey started with a single step. អញ្ចឹងដំណើរជីវិតរបស់ខ្ញុំនៅក្នុងការធ្វើកម្មវិធី Keyman នេះគឺចាប់ផ្ដើមមកដោយជំហានដំបូងទី1ជំហានដំបូង And of course, I was very fortunate. ហើយខ្ញុំក៏មានសំណាងខ្លះដែរ Because
I was fortunate because my parents believed in me. សំណាងដោយសារតែឪពុកម្ដាយរបស់ខ្ញុំគាត់មានទំនុកចិត្តលើខ្ញុំ And I was fortunate because I was able to earn enough money to buy a laptop. សំណាងត្រង់ថាខ្ញុំមានលទ្ធភាពក្នុងការដែលសន្សំលុយខ្លួនឯងដើម្បីយកទៅទិញ computer បាន But I believe that you are fortunate too. ប៉ុន្តែសម្រាប់ពេលនេះខ្ញុំជឿថាអ្នកទាំងអស់គ្នាបងប្អូនទាំងអស់គ្នាក៏មានសំណាងដែរមែនទេ So for your students, you're fortunate that you can study here at NPIC. ព្រោះថាបើសិនជាបងប្អូនទាំងអស់គ្នាគឺជាសិស្សបងប្អូនទាំងអស់គ្នាគឺទទួលបានឱកាសដើម្បីមករៀនហើយនៅសាលា NPIC. You are fortunate to be able to access cheap, reliable internet. ហើយក៏មានសំណាងនៅក្នុងការដែលអាចប្រើអ៊ីនធឺណិតបានយ៉ាងងាយស្រួលហើយថោកទៀត And you're fortunate to live in a beautiful country. ហើយក៏មានសំណាងដែរដែលបានរស់នៅក្នុងប្រទេសដ៏ស្រស់ស្អាត And last but not least, ហើយមិនត្រឹមតែប៉ុណ្ណោះទេ you live in a country with so many coffee shops. គឺរស់នៅក្នុងប្រទេសដែលមានហាងកាហ្វេច្រើនមែនទែន Very important for software. បាទសំខាន់ណាស់សម្រាប់អ្នកសរសេរកម្មវិធីកុំព្យូទ័រ So please be encouraged. បាទអញ្ចឹងគួរមានគួរតែមានកម្លាំងចិត្តឡើង So that is my story. បាទនេះគឺជារឿងរបស់ខ្ញុំ Now I'd like to share in a slightly different way អញ្ចឹងឥឡូវខ្ញុំចង់ចែករំលែកបន្តិចទៀត about the organization which I work for. អំពីអង្គការដែលខ្ញុំធ្វើការជាមួយ The organization I work for is called SIL. អង្គការដែលខ្ញុំធ្វើការជាមួយគឺមានឈ្មោះថា SIL. So who are SIL? អញ្ចឹងតើ SIL គឺជានរណា The SIL is a Christian non-government organization. បាទ SIL គឺជាអង្គការមិនរកប្រាក់ចំណេញដែលពីបរិស័ទ that works in many countries around the world. ដែលធ្វើការនៅក្នុងប្រទេសផ្សេងៗជាច្រើននៅក្នុងពិភពលោក We have a special interest in languages. អញ្ចឹងអ្វីដែលយើងផ្ដោតទៅលើគឺទាក់ទងនឹងភាសា We help communities with their language. យើងជួយសហគមន៍នៅក្នុងការអភិវឌ្ឍភាសារបស់ពួកគាត់ And we long for the people in those communities to be able to flourish. ហើយយើងចង់ឲ្យគាត់មានការរីកចម្រើននៅក្នុងសហគមន៍របស់គាត់ Using those languages that they value most. ដោយប្រើប្រាស់នៅភាសាដែលគាត់ឲ្យតម្លៃបំផុតដែលជាភាសារបស់ខ្លួនគាត់ហ្នឹង Some people call those their heart languages. នៅក្នុងពេលខ្លះគឺគេហៅភាសាដើមរបស់ពួកគាត់ហ្នឹងគឺជាភាសាក្នុងបេះដូងរបស់គាត់ So I said we work in many countries. ខ្ញុំបានប្រាប់បងប្អូនហើយថាយើងធ្វើការនៅក្នុងប្រទេសផ្សេងៗច្រើនមែនទែន We work in around 100 different countries. អញ្ចឹងយើងធ្វើការនៅក្នុងប្រទេសជាង104ប្រទេស And in over 1,300 language projects. ហើយមានគម្រោងដែលកំពុងតែធ្វើអភិវឌ្ឍភាសាចំនួន 1350 So over 1 billion people are impacted by the work that SIL does. អញ្ចឹងកិច្ចការរបស់ SIL ទាំងមូលគឺមានឥទ្ធិពលទៅដល់មនុស្សជាង 1.1 លាននាក់ឯណោះ So I do consider it a great privilege to be involved in the work of SIL. អញ្ចឹងគឺខ្ញុំមានសេចក្តីសោមនស្សរីករាយមែនទែនដែលបានមានឱកាសនៅក្នុងការដែលជួយកិច្ចការរបស់អង្គការ SIL. So I told you just a very small about Keyman before when I shared its birth story. អញ្ចឹងខ្ញុំបាននិយាយអំពីដើមកំណើតឬមួយក៏របៀបដែល Keyman បានកើតឡើងមកហើយ But now I'd like to tell you a little bit more about Keyman now that it's all grown up. ឥឡូវខ្ញុំចង់ប្រាប់ពី Keyman ដែលឥឡូវនៅក្នុងពេលបច្ចុប្បន្នហ្នឹងតើយ៉ាងម៉េចដែរ But before I continue, មុននឹងបន្ត isn't that a beautiful typewriter keyboard? បាទមើលឃើញគ្រាប់អង់គ្លេសលេឃើញស្អាតហ្នឹងមែនទេ I think that's a very beautiful language written on those keys. បាទអក្សរស្អាតមែនតើនៅលើហ្នឹងអក្សរភាសាអីហ្នឹង So Keyman is a software program. អញ្ចឹង Keyman គឺជាកម្មវិធីផ្នែកទុនរបស់ computer that lets you map your keyboard ដែលអាចឲ្យយើងបង្កើតក្តារចុច to type in any language. ដើម្បីសរសេរនៅក្នុងភាសាមួយណាក៏បាន So Keyman today lets you work in over 2,000 languages. ចុចដែលបានប្រាប់ហើយគឺអាចឲ្យយើងអាចយកទៅប្រើហើយភាសាដែលអាចប្រើបានសប្តាហ៍ថ្ងៃនេះគឺមាន 2000 ភាសា And anyone can use Keyman. អ្នកណាក៏អាចប្រើ Keyman បានដែរ
So Keyman is completely free and open source. ចឹង Keyman យកទៅប្រើអត់មានអស់លុយទេគឺ free ហើយជា code ចំហ So open source means that if you wish, ចឹង code ចំហបានន័យថាបើសិនជាបងប្អូនទាំងអស់គ្នាចង់ you can download the entire source code of Keyman. បងប្អូនអាចទាញយក code ដើមរបស់ Keyman ទាំងមូលតែម្ដង And you can change it. យកទៅកែ You can do anything you want with it. យកទៅធ្វើអីក៏បានដែរ You can even sell it. យកទៅលក់ក៏បាន You don't even have to ask us. បាច់ចាំមកសួរ Keyman យើងទេ So open source is freedom. អញ្ចឹង Keyman គឺយើងមានសេរីភាពនៅប្រើចង់យកទៅប្រើធ្វើអីក៏បានដែរ So Keyman works on many different computers and devices. អញ្ចឹង Keyman អាចយកទៅប្រើនៅលើកម្មវិធី computer ហើយនឹងឧបករណ៍ផ្សេងៗជាច្រើន As you learned in the birth story, អញ្ចឹងដូចជាបងប្អូនទាំងអស់គ្នាបានឮរឿងដែលខ្ញុំបាននិយាយពីមុនមកមិញហ្នឹង Keyman works in Windows. Keyman គឺអាចប្រើនៅលើកម្មវិធី Windows but it also works on MacBook. ប៉ុន្តែយើងក៏អាចយកទៅប្រើនៅក្នុងកម្មវិធី MacBook របស់ Apple បានដែរ and on Linux computers. ហើយនៅក្នុងប្រព័ន្ធ Linux on Android ប្រព័ន្ធទូរស័ព្ទឬមួយក៏ tablet Android and iPhone, iPad ប្រព័ន្ធទូរស័ព្ទរបស់ iPhone ឬមួយក៏ប្រព័ន្ធ tablet iPad and you can also run it even in a website. ហើយក៏អាចប្រើនៅក្នុង website បានដែរ Now anyone can come and create a keyboard layout. អញ្ចឹងណាក៏អាចមកបង្កើតហើយនឹងសរសេរ code ដើម្បីបង្កើតក្តារចុចបានដែរ And when you've created your keyboard layout, នៅពេលដែលយើងបង្កើតប្លង់ក្តារចុចហើយ then you can share it with anyone in the world. បន្ទាប់មកគឺអាចចែករំលែកឲ្យអ្នកផ្សេងនៅទូទាំងពិភពលោកប្រើបាន Now you may have wondered when I would get to Cambodia. ហើយប្រហែលជាបងប្អូនទាំងគ្នាឆ្ងល់ថាចុះពេលណាបានលោកមកស្រុកខ្មែរ It's been a bit of a journey already. គឺបើតាមមើលសាច់រឿងមួយមុនមកគឺវែងឆ្ងាយហើយ So thank you for listening and paying attention so far. ចឹងសូមអរគុណសម្រាប់ការដែលចង់អារម្មណ៍នៅក្នុងការស្ដាប់នៅបទបង្ហាញនេះ And if you have any questions, បើសិនជាមានសំណួរ I would really invite you to ask them at the end of my presentation. អញ្ចឹងសូមសួរនៅក្នុងពេលដែលការធ្វើបទបង្ហាញនេះចប់ And you can send them in the chat. អញ្ចឹងអាចផ្ញើសំណួរមកនៅក្នុង chat ក្នុង chat ឥឡូវហ្នឹងក៏បាន Yeah, anytime. បាទអាចផ្ញើសំណួរនៅក្នុង chat ឥឡូវហ្នឹងក៏បាន And you can also ask them over audio at the end of the presentation. ហើយក៏អាចមានលទ្ធភាពដើម្បីបើកមីក្រូបើកវីដេអូដើម្បីសួរសំណួរមកបានដែរ Thank you. បាទអរគុណច្រើន So where is Keyman written today? ចុះឥឡូវ Keyman តើយ៉ាងម៉េចហើយ You might be surprised to hear this. ប្រហែលជាភ្ញាក់ផ្អើលបើសិនជាបងប្អូនបានឮ But Keyman is written right here at the NPIC. អញ្ចឹង Keyman គឺត្រូវបានយើងបង្កើតហើយនឹងអភិវឌ្ឍនៅក្នុងសាលា NPIC ផ្ទាល់តែម្ដង So this university អញ្ចឹងវិទ្យាស្ថាននេះ is the center of development for the whole Keyman project. គឺជាចំណុចកណ្ដាលឬមួយក៏ជាចំណុចដែលកិច្ចការផ្សេងទាក់ទងជាមួយនឹង Keyman បានកើតឡើង So a project that impacts not just Cambodia, ដែលជាគម្រោងមានឥទ្ធិពលមិនត្រឹមតែទៅលើប្រទេសកម្ពុជាប៉ុណ្ណោះទេ but one that impacts the entire world. ប៉ុន្តែគឺមានឥទ្ធិពលជាវិជ្ជមានទៅដល់ពិភពលោកទាំងមូលតែម្ដង So you will be proud to know អញ្ចឹងបងប្អូនគ្នានឹងមានមោទនភាពដែលបានឮរឿងនេះមែនទេ that your institute, ថាវិទ្យាស្ថានជាតិពហុបច្ចេកទេសកម្ពុជា through its work on Keyman, តាមរយៈកិច្ចការងារដែល Keyman បានធ្វើ through its support for the project, និងតាមរយៈការដែលសហការគ្នា is particularly serves the most marginalized indigenous people groups. គឺបានជួយដល់ក្រុមជនជាតិភាគតិចឬមួយក៏ក្រុមជនជាតិដែលគាត់អត់ទទួលបានការគ្រប់គ្រងពីរដ្ឋាភិបាលឬមួយក៏ណានាផ្សេងទៀត in so many countries all around the world. នៅក្នុងប្រទេសជាច្រើននៅក្នុងពិភពលោកទាំងមូលតែម្ដង So it is again a great privilege ចឹងជាថ្មីម្ដងទៀតនេះគឺជាកិត្តិយស to be able to serve so many
ដែលខ្ញុំមានឱកាសដើម្បីបម្រើដល់មនុស្សជាច្រើន from this beautiful campus here ពីក្នុងសាលាដ៏ល្អស្រស់ស្អាតនេះ on the edge of Phnom Penh ដែលនៅក្បែរក្រុងភ្នំពេញដែរ in Cambodia in the heart of Southeast Asia ដែលនៅក្នុងប្រទេសកម្ពុជាហើយគឺជាបេះដូងនៃអាស៊ីទាំងមូល So of course with COVID times things are different អញ្ចឹងដោយបងប្អូនទាំងអស់នេះដឹងស្រាប់ហើយថានៅក្នុងសម័យ COVID ស្អីៗទាំងអស់គឺវាចាប់ផ្ដើមមានការផ្លាស់ប្ដូរហើយនឹងប្រែប្រួលជាច្រើន So we have team members all over the world ក្រុមការងារ Keyman មានសមាជិកមកពីប្រទេសជាច្រើននៅក្នុងពិភពលោក So we have some of our Keyman team members here today ចឹងយើងមានសមាជិកក្រុមរបស់យើងដែលគាត់បានមកទីនេះមក office របស់យើង would my team members like to come into the camera ចឹងសូមអញ្ជើញសមាជិករបស់យើងមកខាងមុខដើម្បីបង្ហាញខ្លួនហើយបង្ហាញមុខ This is Ross from Australia នេះគឺលោក Ross គាត់មកពីប្រទេសអូស្ត្រាលី and Eberhard from Germany លោក Eberhard គាត់មកពីប្រទេសអាល្លឺម៉ង់ and Darcy ហើយ Darcy from America គាត់មកពីអាមេរិក Thank you guys បាទអរគុណច្រើន It's actually very exciting that we were able to travel to Cambodia យើងតាមពិតយើងរំភើបមែនទែនដែលអាចមានឱកាសដើម្បីមកជុំគ្នានៅក្នុងស្រុកខ្មែរនៅក្នុងពេលឥឡូវនេះ So as I told you in my story ដូចខ្ញុំបាននិយាយរឿងរ៉ាវរាយរាប់ប្រាប់បងប្អូនទាំងអស់គ្នាមុននឹងហើយ Today I live in Tasmania សប្តាហ៍នេះគឺខ្ញុំរស់នៅក្នុងទីក្រុង Tasmania I lived here before for 2 years ហើយពីមុនខ្ញុំមកនៅទីនេះដែរនៅក្នុងស្រុកខ្មែរដែរបាន2ឆ្នាំ and with my family of course you can ជាមួយនឹងក្រុមគ្រួសារដោយបងប្អូនទាំងនេះឃើញក្នុងរូបហ្នឹងហើយ but we went back before COVID times ប៉ុន្តែយើងបានត្រឡប់ទៅវិញមុនពេលដែល COVID មក and my daughter got married ហើយបន្ទាប់មកកូនស្រីរបស់ច្បងរបស់ខ្ញុំក៏បានរៀបការ so my family and I are planning to return អញ្ចឹងក្រុមគ្រួសាររបស់យើងឥឡូវនេះគឺមានគម្រោងនឹងត្រឡប់មកស្រុកខ្មែរវិញ all but one of my family បាទទាំងអស់គ្នាលើកលែងតែកូនស្រីខ្ញុំម្នាក់ That's right So we have a variety of keyboards យើងមានក្តារចុចច្រើនប្រភេទ for the communities of Cambodia សម្រាប់សហគមន៍នៅក្នុងប្រទេសកម្ពុជា and these have been created by Cambodians and linguists ហើយក្តារចុចទាំងអស់ហ្នឹងគឺត្រូវបានបង្កើតឡើងដោយជនជាតិខ្មែរហើយនិងអ្នកភាសាវិទូខ្មែរ So I've listed here 6 keyboards ចឹងនៅទីនេះខ្ញុំបានរាយក្តារចុចចំនួន6 that were created for typing in Khmer ដែលគេបង្កើតឡើងដើម្បីយកទៅសរសេរអក្សរខ្មែរ So we've got Khmer Angkor ចឹងមានខ្មែរអង្គរ and that's our premier layout បាទដែលគឺជាក្តារចុចដែល premier the premium one the best one បាទគឺជាក្តារចុចដែលល្អជាងគេរបស់យើងសម្រាប់សរសេរអក្សរខ្មែរ and that one was created by Lord Sok Makara បាទគឺខ្ញុំអ្នកសរសេរ and we have the other 5 here Khmer SIL Khmer SIL Khmer Nida Khmer Advanced Khmer Basic ហើយក្តារចុចផ្សេងទៀតដូចជាខ្មែរ SIL ខ្មែរ NIDA Basic ខ្មែរ Advanced ខ្មែរ Basic and Khmerism I think I'm not sure how to pronounce ហើយនឹង Khmerism បាទ and that one is created by Lord Polytechnic បាទហើយ Khmerism នេះឯងគឺត្រូវបានបង្កើតឡើងដោយលោក Polytechnic and Khmerism is interesting ហើយភាសាខ្មែរគួរឲ្យចាប់អារម្មណ៍មែនទេ because he has spent a lot of time trying to make it faster to type បាទគួរឲ្យចាប់អារម្មណ៍ត្រង់ថា Khmerism តើតើជាមួយខ្មែរក្តារចុច Khmerism ហ្នឹងគឺគាត់ព្យាយាមចំណាយពេលជាច្រើនដើម្បី to make it faster ដើម្បីធ្វើឲ្យការវាយខ្មែរភាសាខ្មែរដោយប្រើ Khmerism ហ្នឹងបានកាន់តែលឿនហើយងាយស្រួល That's right yes and we also have 4 keyboards for some of the minority languages of Cambodia listed here ហើយយើងក៏មានភាសាផ្សេងទៀតដែលយើងមានក្តារចុចផ្សេងទៀតសម្រាប់ភាសាផ្សេងទៀតក្នុងស្រុកខ្មែរដែរ So for languages like Grau ដូចជាភាសាក្តារចុចសម្រាប់ភាសាព្រៅ
Penong, ក្តារចុចសម្រាប់ភាសាភ្នង Krung, and Jam. ក្តារចុចសម្រាប់ភាសាគ្រឹងហើយនិងភាសាចាមដែរ But that's not the full list. There are others as well. ប៉ុន្តែនេះគ្រាន់តែយកមកបង្ហាញបងប្អូនទាំងគ្នាតែមានផ្សេងទៀតដែរនៅក្នុងនៅក្នុង website របស់យើង But this is not as easy as just putting some letters onto a key. ប៉ុន្តែចង់ប្រាប់បងប្អូនទាំងគ្នាដែរថាអ្វីដែលយើងធ្វើនៅក្នុងក្តារចុចនេះគឺមិនមែនគ្រាន់តែយកតួអក្សរយកមកដាក់នៅលើគ្រាប់ចុចហើយបន្តមកឲ្យចុចទៅចេញអក្សរតែប៉ុណ្្នឹងទេ Each of these keyboards is the product of much research. អញ្ចឹងគឺលទ្ធផលដែលចេញមកជាក្តារចុចនេះគឺត្រូវការឆ្លងកាត់ការសិក្សាស្រាវជ្រាវច្រើនមែនទែន So the keyboard designer must understand អញ្ចឹងអ្នកបង្កើតក្តារចុចត្រូវតែយល់ how every letter of the language works. ហើយនឹងដឹងថាតួអក្សរមួយនៅក្នុងភាសាហ្នឹងវាត្រូវការបែបណាខ្លះ And they must consider the best place to put each letter on the keyboard, of course. ហើយក៏ត្រូវដឹងថាឥឡូវតួអក្សរមួយយកមកដាក់នៅក្នុងកន្លែងណានៅក្នុងក្តារចុចហ្នឹងតើក្របចុចមួយណាដាក់តួអក្សរអី And for the Khmer language in particular, ហើយសម្រាប់ភាសាខ្មែរយើងតែម្ដង the spelling rules, the reading rules are very, very important. គឺមានសារៈសំខាន់ណាស់ទាក់ទងជាមួយនឹងរបៀបដែលអានបាទវិធាននៅក្នុងការអានហើយនិងវិធាននៅក្នុងការប្រកប So I would like to talk a little bit about Khmer now. So now here I am a foreigner. ចឹងខ្ញុំចង់និយាយបន្តិចទាក់ទងជាមួយនឹងភាសាខ្មែរហើយក្នុងនាមជាជនបរទេស So this is not my expertise. មិនមែនជាជំនាញរបស់ខ្ញុំទេ So if I make any mistakes, I'm very sorry. ចឹងបើសិនជាខ្ញុំមានកំហុសអីនៅក្នុងការដែលខ្ញុំបញ្យល់ខ្ញុំសូមទោសទុកជាមុន So I'd like to ask a question. ខ្ញុំចង់សួរសំណួរមួយ Why work in Cambodia? ហេតុអីបាន work in Cambodia ហេតុអីបានជាធ្វើការក្នុងស្រុកខ្មែរ and not in America or ហើយមិនធ្វើការនៅក្នុងសហរដ្ឋអាមេរិកឬមួយក៏ប្រទេសផ្សេង So I would like to illustrate one important reason. ចឹងខ្ញុំចង់បង្ហាញពីហេតុផលដែលសំខាន់មួយ And that is the Khmer language itself. នេះគឺដោយសារតែភាសាគឺភាសាខ្មែរនេះឯង So I would like this to be a little bit exciting. ចឹងខ្ញុំរំភើបមែនទេ So rather than just talking about the differences ជាការនិយាយអំពីភាពខុសប្លែកគ្នា between Khmer and English រវាងភាសាខ្មែរនិងភាសាអង់គ្លេស and in particular between the writing systems for those languages. និយាយចំទៅគឺតាក់ទងជាមួយនឹងប្រព័ន្ធនៃការសរសេរនៅក្នុងភាសាទាំងពីរហ្នឹង So rather than just talk about those differences ចឹងជំនួសឲ្យការដែលគ្រាន់តែនិយាយអំពីចំណុចខុសគ្នាទាំងអស់នោះ we will have a soccer match. យើងនឹងមានការប្រកួតបាល់ទាត់ So on the home side we have the Khmer script. អញ្ចឹងនៅក្នុងមួយខាងគឺយើងមានខ្មែរខាងភាសាខ្មែរអក្សរខ្មែរ And the visiting team is the English script. បាទអញ្ចឹងខាងបាទមិនខាងម្ចាស់ផ្ទះគឺខាងអក្សរខ្មែរហើយនឹងខាងភ្ញៀវគឺខាងអក្សរអង់គ្លេស That's right. English alphabet is visiting, Khmer alphabet is the home team. បាទអញ្ចឹងយើងមានក្រុមម្ចាស់ផ្ទះហើយនឹងក្រុមភ្ញៀវដែលគាត់មកប្រកួតគ្នាជាលក្ខណៈមិត្តភាព So who is going to win? ណានឹងឈ្នះហើយ So it's the first quarter. បាទអញ្ចឹងនៅក្នុងតង់ទី1 The umpire blows his whistle and the game starts. បាទអញ្ចឹងអ្នកដែលជាមេអាប៊ីតគាត់ផ្លុំកញ្ចែឲ្យចាប់ផ្ដើមលេងចាប់ផ្ដើមប្រកួត It's all about the consonants. អញ្ចឹងទាំងអស់តើតជាមួយនឹងជនជាអ្នក The English alphabet wins the kickoff. បាទអញ្ចឹងភាសាអង់គ្លេសចាប់ផ្ដើមចេញមកមុន And they start very strongly. បាទគឺចាប់ផ្ដើមមកខ្លាំងមែនតើចេញមកគឺមានតួអក្សរ Will they get an early goal? បាទគេប្រហែលជាសុទ្ធចូលទីមែនទេ It's 21 consonants. បាទគឺមានតួអក្សរ21តួ They look very strong. បាទមើលទៅតំណងថាច្រើនហ្នឹង Wow, now their star player appears. ហើយបន្ទាប់មកក៏គេមានតួជំរើសរបស់គេមកដែរ Capital letters as well. គេមានតួអក្សរធំ That means 42 consonants. 42តួ This is going to be a challenge for the Khmer alphabet team. បាទវាហាក់ជាពិបាកហើយសម្រាប់ក្រុមភាសាខ្មែរ Are they up to the challenge? អូភាសាខ្មែរក៏មិនអន់ហ្មងដែរ They have 33 consonants. បាទ33ជនជាអ្នក That's not going to beat 42. ប៉ុន្តែអត់ឈ្នះ42មែនទេ But what's this? I can see the star player for the Khmer team. បាទប៉ុន្តែយើងមានបន្ថែមទៀត
They have jung. បាទជំរឿសរបស់ភាសាខ្មែរជំរឿសជាតិគឺវាមានជើង 65 consonants. បាទមានជើងរហូតដល់ទៅ65 He kicks a goal. បាទគឺដឹងតែឈ្នះហើយ Khmer alphabet 1. បាទអញ្ចឹងតួអក្សរខ្មែរឈ្នះហើយ And English alphabet still 0. បាទតែភាសាអង់គ្លេសគឺដឹងតែក្រុមភាសាអង់គ្លេសគឺដឹងតែ0ហើយ So now we're on to the second quarter. បាទអញ្ចឹងតង់ទី2 Now the vowel letters start to appear. បាទអញ្ចឹងចាប់ផ្ដើមចេញស្រៈម្ដង Once again, the English alphabet has the ball. បាទអញ្ចឹងភាសាអង់គ្លេសគឺមានចេញមកទាំងអស់ English has 5 vowels. 5ស្រៈ That's not a strong move. មិនខ្លាំងហ្មងទេ But with capitals, they take it up to 10. ប៉ុន្តែបើសិនជាយើងរាប់ពីតួអក្សរធំទៀតគេមាន10 The ball soars into the air. បាល់ឥឡូវហ្នឹងហោះទៅលើហើយ Now, who will have control when it lands? ពីណានឹងអាចចាប់បាល់ដែលកំពុងតែហោះលើហ្នឹងបាន Oh dear. អូ The Khmer alphabet star takes control. បាទដឹងច្បាស់ហើយព្រោះភាសាខ្មែរដឹងបានដល់ចាប់បាល់បាន It's 38 vowels. បាទស្រៈមានដល់ទៅ38ឯនោះ And he teaches the English alphabet how to play. ដល់ពេលហ្នឹងគឺចាប់ផ្ដើមបរៀនភាសាអង់គ្លេសឲ្យរៀនតតបាល់ Straight past the goalkeeper and into the net. នឹងសុទ្ធបញ្ចូលទីបានហើយ One more goal. បានពីគ្រាប់ So that's Khmer alphabet 2, English alphabet. អញ្ចឹងនេះគឺជាការប្រកួតភាសាខ្មែរភាសាអង់គ្លេស English alphabet still 0. ភាសាអង់គ្លេសគឺនៅតែ0ដែរ Now we're on to the second half of the game. បាទ It's been exciting so far. នឹងចូលដល់តង់ពាក់កណ្ដាលឲ្យព្រាត់ហើយ But the English alphabet are yet to score. តែឥឡូវអង់គ្លេសនៅ0ឡើយទេ Can they pull their game together for the second half? តែគេអាចយកឈ្នះបានអត់ទៅយកឈ្នះភាសាខ្មែរបានអត់ It's all about positioning. បាទគឺតាក់ទងជាមួយនឹងទីតាំង But it's not about the ball position. ប៉ុន្តែមិនមែនទីតាំងរបស់បាល់ទេ It's about the vowel position. ទីតាំងរបស់ស្រៈ So where are the vowels written? អញ្ចឹងតើស្រៈអសេនៅណា So what can English provide us? ភាសាអង់គ្លេសគេខ្លាំងប៉ុណ្ណាមួយតាក់ទងមួយស្រៈ They write their vowels on the right. គេទៅសេស្រៈនៅពីខាងស្ដាំ How can the Khmer alphabet respond? ចុះភាសាខ្មែរវិញ They write their vowels above. គេសេស្រៈនៅខាងលើ Their star headbutts the ball over the opponent. ហ្នឹងហើយឥឡូវគេចាប់ដើមតែតបាល់ហើយតែតបាល់ទៅខាងគូប្រយុទ្ធហើយ He slides past the next opponent. ហើយគេចផុតខ្សែការពាររបស់អង់គ្លេសហើយ They write their vowels below. ពីព្រោះគេសេស្រៈបាននៅពីក្រោមទៀត He dodges left ហើយខាងឆ្វេងទៀត and dodges right. ហើយខាងស្ដាំទៀត They write their vowels on the left and the right. ហើយអញ្ចឹងសេស្រៈឆ្វេងក៏បានស្ដាំក៏បាន He approaches the goal ហ្នឹងហើយទៅដល់ទីមែនតើហើយ and he pretends to kick left. ហើយដល់មកព្យាយាមញាក់ខាងឆ្វេង And then he kicks right. ហើយតតខាងស្ដាំ That's right. They write on both sides. អញ្ចឹងស្រៈខ្លះសេនៅពីជុំវិញក៏បានដែរ Another goal. បានមកគ្រាប់ទៀត So Khmer alphabet 3. អញ្ចឹងភាសាខ្មែរគឺបាន3បន្ទុកហើយ English alphabet yet to score. ភាសាអង់គ្លេសគឺនៅតែបាញ់តាដដែល Into the final quarter. បាទតង់ចុងក្រោយតង់ប្រៃព្រាត់ It seems like there's no chance for the English alphabet. មើលទៅដូចជាភាសាអង់គ្លេសដល់អាចារ្យ Can they make something happen? Some magic. គេអាចឈ្នះហើយទៅ We're going to talk about marks. ឥឡូវយើងមើលពី The មើលអំពីវណ្ណយុត្តិម្ដង marks that are written around the letters. វណ្ណយុត្តិដែលគេសរសេរនៅជុំវិញតួអក្សរ What can the English alphabet do? តើអង់គ្លេសគេធ្វើបានអីខ្លះយើងមើល The English alphabet can do nothing. អត់មានអីទាំងអស់អត់មានវណ្ណយុត្តិអីទេ But do the Khmer alphabet have one more last goal? ប៉ុន្តែអង់គ្លេសមានអីខ្លះ The Khmer alphabet has one last goal. អញ្ចឹងនឹងភាសាខ្មែរគឺនឹងឈ្នះបានគ្រាប់បាល់មួយទៀត They have 10 marks. គឺមានវណ្ណយុត្តិដល់ទៅ10ឯណោះ Bomdog, Sonlapi, Thrasap. មានបន្តមានសម្រាប់ពីមានត្រីសាប់ And on. ហើយមានអីផ្សេងទៀត 4-0. អញ្ចឹង4គ្រាប់ Full ហើយ time. 0ពេញហ្មង So the final score. បាទអញ្ចឹងលទ្ធផលចុងក្រោយ The Khmer writing system ភាសាខ្មែរប្រព័ន្ធសរសេរភាសាខ្មែរ has so many interesting features គឺមានចំណុចដែលគួរឲ្យចាប់អារម្មណ៍ជាច្រើន that makes it perfect for us ដែលធ្វើឲ្យវាល្អឥតខ្ចោះសម្រាប់ពួកយើងទាំងអស់គ្នា for learning how to make
good keyboard layouts. ក្នុងការដែលសិក្សាហើយនឹងរៀនដើម្បីធ្វើក្តារចុចឲ្យបានល្អបំផុត And the English alphabet, សម្រាប់ភាសាអង់គ្លេសវិញ never had a chance. អត់ចាំបាច់ត្រូវការទេ So hopefully that was a little bit fun. គិតថាការប្រកួតនឹងល្អមែនទេ Now I'd like to show you some of the results of the research យើងចង់បង្ហាញពីលទ្ធផលនៃការស្រាវជ្រាវបន្តិច that our team here has been doing, តែក្រុមការងាររបស់យើងបានធ្វើ specifically with the Khmer alphabet. ជាពិសេសទាក់ទងជាមួយនឹងតួអក្សរខ្មែរ So members of the Keyman team here at NPIC សមាជិកក្រុមរបស់យើងសមាជិកក្រុមការងាររបស់យើងដែលនៅក្នុង NPIC have been involved in several initiatives បានពាក់ព័ន្ធជាមួយនឹងការផ្ដួចផ្ដើមគម្រោងផ្ដួចផ្ដើមផ្សេងៗជាច្រើន about using Khmer alphabet ពីរបៀបក្នុងការដែលប្រើប្រាស់តួអក្សរខ្មែរ both on computers ទាំងនៅក្នុង computer and on mobile devices. ហើយនៅក្នុងទូរស័ព្ទដៃ And I would like to talk about just one of those initiatives. ซึ่งគាត់ចង់និយាយពីរឿងតែមួយក្នុងចំណោមរឿងទាំងអស់នោះទេ So please do ask us អញ្ចឹងអាចសួរយើងបាន if you were interested in the other initiatives. បើសិនជាមានចំណាប់អារម្មណ៍ទាក់ទងជាមួយនឹងការផ្ដួចផ្ដើមផ្សេងៗទៀតដែលយើងមាន So this initiative is the Khmer Angkor keyboard. ការផ្ដួចផ្ដើមដែលយើងធ្វើនេះគឺទាក់ទងជាមួយនឹងក្តារចុចឈ្មោះថាខ្មែរអង្គរ The one that Sok Makara here created. បាទដែលខ្ញុំធ្វើតែតាមពិតយកពីគាត់មកដែរទេ So let's spend some time talking about this. បាទអញ្ចឹងតោះឥឡូវយើងនិយាយរឿងបន្តិច So first of all, I think we can all agree អញ្ចឹងខ្ញុំគិតថាយើងទាំងអស់គ្នាអាចយល់ស្របជាមួយគ្នាបានហើយថា that typing the Khmer alphabet ការសរសេរអក្សរខ្មែរ is slightly more difficult គឺរៀងពិបាកបន្តិច than typing in the English alphabet. បើប្រៀបជាមួយភាសាអង់គ្លេស Because there are more rules to learn ដោយសារតែមានវិធាននិងរូបមន្តជាច្រើនដែលយើងត្រូវរៀន and it's easier to make mistakes. ហើយងាយមែនទែនក្នុងការដែលធ្វើឲ្យមានបញ្ហាមួយក៏កំហុស But some mistakes may cause problems. បញ្ហាខ្លះអាចបង្កើតឲ្យវាមានរឿងរ៉ាវធំដុំ These problems, you may not expect them. យើងអត់ដែលរំពឹងទុកទេ Some of the problems you may not even be able to see. ហើយក្នុងពេលខ្លះយើងមើលអត់ឃើញទៀត So let's look at 3 problems ឥឡូវយើងមើលបញ្ហា3ដែលយើងរកឃើញ that you might experience ដែលអ្នកនរគ្នាក៏អាចជួបប្រទះ in when you use a traditional Khmer keyboard. នៅក្នុងពេលដែលប្រើប្រាស់ក្តារចុចធម្មតា So let's look at the first problem. តោះមើលបញ្ហាទី1 So in Khmer Unicode, you can type this vowel, the R vowel. អញ្ចឹងនៅក្នុងខ្មែរ Unicode គឺយើងអាចសរសេរស្រអើ either with 2 keys or 1 key. ដោយយើងប្រើគ្រាប់ចុច1ឬមួយគ្រាប់ចុច2 Does it matter? មិនថាតើមិនចាំបាច់ When I type them on my beautiful Samsung phone, ថាខ្ញុំវាយវានៅក្នុងទូរស័ព្ទដៃ Marc Samsung I can type them either way ខ្ញុំអាចសរសេរវាយ៉ាងម៉េចក៏បាន and it comes out the same. បាទលទ្ធផលចុងក្រោយគឺចេញមកដូចគ្នា So I can type it either with the R key អញ្ចឹងខ្ញុំអាចចុចស្រអើយកតែម្ដង or I can use the A and E key. ឬមួយក៏យកស្រអ A បន្តមកដាក់ជាមួយនឹងស្រអីដើម្បីចេញជាស្រអើ Doesn't matter. បាទមួយណាក៏បានសម្រាប់ក្តារចុចនេះ So what happens when I want to ask my friend if she wants to go for a walk? ចុះធ្វើម៉េចបើសិនខ្ញុំចង់ជជែកជាមួយមិត្តភក្តិរបស់ខ្ញុំហើយពព្រោះគាត់ទៅដើរលេង So I'll type her a message ខ្ញុំនឹងសរសេរសារផ្ញើទៅគាត់ and I'm going to use the A and the I keys. ហើយខ្ញុំនឹងប្រើស្រអ A ហើយនិងស្រអី It looks great on my phone. នៅក្នុងក្តារចុចរបស់ខ្ញុំមើលទៅឃើញល្អទេ And can you see that? បាទមើលអក្សរឃើញឃើញសារគាត់ផ្ញើ And look how handsome my arms and hands are in that photo. មើលឃើញដៃខ្ញុំស្អាតទេមែនទេ So I press the send button. អញ្ចឹងខ្ញុំចុចផ្ញើ And a moment later my friend receives a message. អញ្ចឹងមកបន្តិចក្រោយមកមិត្តភក្តិរបស់ខ្ញុំគាត់ក៏ឃើញសារដែលខ្ញុំផ្ញើទៅ Oh no. That's not right. អូមិនចឹង I'm sure she can read it. មើលទៅថាប្រហែលជាគាត់អាចកាត់ន័យយល់បានទេមែនទេ But it's not beautiful. ប៉ុន្តែអត់ស្អាតអត់ល្អមើល And now I look like I don't know how to use my phone. អញ្ចឹងអានេះគឺធ្វើឲ្យខ្ញុំមើលទៅឃើញថាខ្ញុំនឹងអត់ចេះប្រើទូរស័ព្ទទេ Oh dear. អូមិនទេ
I hope my friend still agrees to go for a walk with me now that she knows how stupid I am. សង្ឃឹមថាមិត្តភក្តិអញ្ចឹងក៏អត់មិនបកកាយបកាន់ទេសេអសខុសអញ្ចឹងនៅតែលេងពីខ្ញុំហ្នឹងមើលទៅ So that's problem 1. នេះជាបញ្ហាទី So problem number 2. 1បញ្ហាទី What happens if I type a vowel before I type a germ? 2ចុះមានអីកើតឡើងបើសិនខ្ញុំសរសេរស្រៈនៅពីខាងមុខជើង So if I type the word Khmer, បើខ្ញុំសរសេរពាក្យថាខ្មែរ and you're all familiar with this word? យល់ពាក្យហ្នឹងហើយមែនទេដឹងហើយមែនទេថាពាក្យហ្នឹងថាបានយ៉ាងម៉េច So I can type it the right way, the way it sounds. អញ្ចឹងខ្ញុំអាចទៅសេវាតាមលំដាប់ដែលត្រឹមត្រូវលំដាប់តែគេប្រកប So that's Aksor Kor, ចឹងវាអក្សរខ Germ Mo, ជើងមក Sra I, Aksor Ro. ស្រែហេរ៉ូ Is that the same as Aksor Kor? តើវាដូចគ្នានឹងការដែលយើងវាយអក្សរខ Aksor Kor, Sra I, Germ Mo, Aksor Ro. ហើយដាក់ស្រែជើងមកហើយនឹងរឬអត់ Is that the same? ដូចគ្នាអត់ It looks exactly the same on my phone. មើលដូចគ្នានៅក្នុងទូរស័ព្ទរបស់ខ្ញុំ So I will type it this way. ខ្ញុំវាយចឹង Maybe I did it by mistake. បើហើយខ្ញុំវាយខុសខ្ញុំវាយដោយអចេតនា I knew the right way to do it, but it looks okay, so what's the problem? ខ្ញុំដឹងរបៀបវាយដែលត្រឹមត្រូវប៉ុន្តែបើសិនជាវាយអញ្ចឹងមើលទៅឃើញដូចគ្នាដែរមិនមានបញ្ហាអី Okay, let's do a search in Google. តោះឥឡូវសាក search មើលក្នុង Google មើល Oh, wow. អូលទ្ធផល Oh, this is all very strange results. មើលលទ្ធផលរៀងប្លែក I'm looking for Phasa Khmer. ខ្ញុំរកមើលភាសាខ្មែរ I want the Wikipedia article. ខ្ញុំចង់បានឯកសារទាក់ទងជាមួយនឹងភាសាខ្មែរនៅក្នុង Wikipedia But it's not there. ប៉ុន្តែអត់ឃើញ If I type it the right way, បើខ្ញុំសរសេរវាឲ្យត្រូវ there it is. អូមើលឃើញ Wikipedia page Unfortunately, the article's in English, so I can read it. ហើយក៏មាន ហើយក៏មានអត្ថបទជាភាសាអង់គ្លេសដែលខ្ញុំអាចអានបានដែរ But you might say, why don't we just teach everyone? តែចុះមិនបានយើងមិនបរៀនអ្នកទាំងអស់គ្នាឲ្យដឹងពីរបៀបវាយដែលត្រូវហើយនិងវាយដែលត្រូវនោះទៅ We teach them to read and write already. យើងបរៀនគេឲ្យចេះអានចេះសរសេរហ្នឹង So why not teach them how to type correctly as well? អញ្ចឹងមិនបានយើងមិនបរៀនគេឲ្យគេចេះវាយអក្សរឲ្យត្រូវទេចុះ I think I would like to say this. ខ្ញុំចង់និយាយរឿងមួយ We shouldn't have to learn this. យើងមិនចាំបាច់រៀនពីរបៀបវាយក៏បាន Our computers and our phones, they should work for us, ពីព្រោះកុំព្យូទ័រហើយនឹងទូរស័ព្ទរបស់យើងគួរតែធ្វើអាហ្នឹងឲ្យយើង not us for them. មិនមែនយើងត្រូវធ្វើអាហ្នឹងឲ្យកុំព្យូទ័រនិងទូរស័ព្ទរបស់យើងទេ And I think this is so important. នេះគឺជាចំណុចសំខាន់ This is really important for software engineers. សំខាន់មែនតើសម្រាប់អ្នកដែលគាត់បង្កើតកម្មវិធីកុំព្យូទ័រជាវិស្វករកុំព្យូទ័រ When you write a program, នៅពេលដែលយើងបង្កើតកម្មវិធីកុំព្យូទ័រ you make sure that you don't make your users do more work than they need to. យើងត្រូវតែបញ្ជាក់ឲ្យច្បាស់ថាយើងមិនឲ្យអ្នកប្រើប្រាស់របស់យើងនឹងគាត់ធ្វើការងារច្រើនលើសពីអីដែលគាត់ធ្វើទេគួរធ្វើទេ The programs that are successful កម្មវិធីនឹងជោគជ័យបានតើតែ are those that improve people's lives. ជួយបង្កើននៅប្រសិទ្ធភាពប្រសិទ្ធផលនៃការងាររបស់មនុស្ស So we have one last problem to look at today. មានបញ្ហាមួយទៀតដែលយើងត្រូវមើលបងប្អូន And this one is a fun one. នេះគឺល្អមើលមែនតើ So there's a province not very far from here. បញ្ហានឹងមិនឆ្ងាយពីយើងបានទេ It's Kite Kandal. នៅខេត្តកណ្ដាល And I wanted to learn about this province. បាទចង់រៀនទាក់ទងជាមួយនឹងអីដែលខេត្តកណ្ដាលមានខ្ញុំចង់ដឹងព័ត៌មានទាក់ទងពីខេត្តកណ្ដាល So which is the right germ to use? ឥឡូវប្រើជើងមួយណា Do I use the top one, which is the germ do? ប្រើជើងខាងលើជើងដ Or do I use the bottom one, which is germ do? រួចយើងប្រើខាងក្រោមជើងត Now when I search for germ do, I find 1,960,000 results. នៅពេលដែលខ្ញុំវាយប្រើជើងដពាក្យថាកណ្ដាលហ្នឹងហើយ search នៅក្នុង Google លទ្ធផលដែលខ្ញុំឃើញគឺ 1,960,000 But when I search with germ do, I find almost twice as many. តែបើសិនខ្ញុំវាយជាមួយជើងតវិញឃើញលទ្ធផលមកគុណនឹង2សឹងតែគុណនឹង2 And the results are different. ហើយលទ្ធផលខុសគ្នាទៀត I'm so confused. មកចឹង But you can try this with so many words. ហើយយើងអាចសាកល្បងពាក្យផ្សេងៗទៀតបាន If you search for Sadai បើសិនជាចង់រកមើលពាក្យថាស្ដី or Badai ឬមួយក៏ប្តី or many other words. ឬពាក្យផ្សេងទៀតដែលប្រើជើងដនិងជើងតហ្នឹង And in fact, if you use Google Translate, ហើយបើប្រើ Google Translate even it doesn't know. Google Translate ក៏អត់ដឹងដែរ Because both spellings
ពីព្រោះការប្រកបទាំងពីរ So, shall we summarize? អញ្ចឹងយើងសរុបមក I've illustrated 3 problems when typing in Khmer. អញ្ចឹងខ្ញុំបានបង្ហាញអំពីបញ្ហា3នៅក្នុងការវាយអក្សរខ្មែរ First, we have typing the wrong vowel key. យើងមានការប្រើប្រាស់ស្រៈដែលខុសប្រើគ្រាប់ចុចខុស Second, we have typing in the wrong order. ហើយមួយទៀតគឺការដែលយើងវាយខុសលំដាប់តួអក្សរ And in third place, we have typing the wrong germ. ទី3គឺតើតើជាមួយនឹងការប្រើប្រាស់ជើងដែលខុស But there are many other តែ examples. មានបញ្ហាផ្សេងទៀតមានករណីផ្សេងទៀត I'm sure you can think of some. អ្នកទាំងអស់គ្នាប្រហែលជាអាចនឹកឃើញបានខ្លះទៀតដែរមែនទេ So, for example, typing the vowel instead of typing trasap. ឧទាហរណ៍ថាយើងចុចស្រៈអជាជាងការដែលវាយសញ្ញាត្រីស័ព្ទ And have you ever done that? ធ្លាប់ផ្សេងចឹងអត់ But we don't have time to look at every example today. ប៉ុន្តែថ្ងៃនេះយើងអត់មានពេលគ្រប់គ្រាន់ដើម្បីមកមើលបញ្ហាទាំងអស់ដែលយើងរកឃើញទេ So let's stick with the 3 problems we have already looked at today. អញ្ចឹងយើងមើលនិយាយតែរឿងដែល3ដែលយើងបាននិយាយមិញហ្នឹងបានហើយ So how does the Khmer Angkor keyboard help us? តើក្តារចុចខ្មែរអង្គរជួយយើងបានមិនខ្លះ It automatically fixes all these typing mistakes. ក្តារចុចខ្មែរអង្គរគឺវានឹងជួយកែនៅរាល់កំហុសដែលយើងបានបង្ហាញចំនួន3មិញហ្នឹងបញ្ហាទាំង3មិញ It also fixes many other mistakes. ហើយក៏មានការដែលកែតម្រូវទៅលើបញ្ហាផ្សេងទៀតដែរ So if you type the wrong vowel, អញ្ចឹងបើវាយតួស្រៈខុស the Khmer Angkor keyboard, ក្តារចុចខ្មែរអង្គរ when using the power of the Keyman engine, នឹងប្រើប្រាស់លទ្ធភាពដែលមានយកមកដែលផ្ដល់ឲ្យដោយ Keyman យកមកកែតម្រូវបញ្ហាទាំងអស់ហ្នឹង it will automatically substitute the correct vowel. វានឹងជំនួសអ្វីដែលយើងវាយខុសជាមួយនឹងអ្វីដែលត្រឹមត្រូវ If you type a jung after a vowel, ហើយបើសិនជាយើងវាយជើងបន្ទាប់ពីស្រៈ the Khmer Angkor keyboard will fix that automatically. អញ្ចឹងខ្មែរអង្គរក្តារចុចខ្មែរអង្គរគឺនឹងកែតម្រូវបញ្ហាហ្នឹងដោយស្វ័យប្រវត្តិតែម្ដង You won't have to ever know about it. មិនចាំបាច់ខ្វល់ពីរឿងហ្នឹងទេ The keyboard even knows the spelling rules for jung do and jung do. ក្តារចុចក៏មានលទ្ធភាពនៅក្នុងការដែលកែតម្រូវនៅវិធានដែលពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ជើងដនិងជើងតដែរ And it will put the correct jung in place. ហើយនឹងដាក់ជើងដែលត្រឹមត្រូវនៅក្រោមជើងអ្នកដែលត្រឹមត្រូវ And the Khmer Angkor keyboard has many other rules. អញ្ចឹងក្តារចុចខ្មែរអង្គរក៏មានរូបមន្តនិងវិធានផ្សេងទៀតដែរ And I've shown you 3 to give you an idea. អញ្ចឹងខ្ញុំបង្ហាញតែ3ហ្នឹងដើម្បីឲ្យបងប្អូនទាំងគ្នាដឹង So you can download the keyboard. អូតែអ្នកអាច download កម្មវិធីនឹងបានក្តារចុចនឹងបាន And you can even download the source code of the keyboard. ហើយក៏អាចទាញយកនៅកូដដើមប្រភពកូដយកទៅបានដែរ And if that interests you, ហើយបើសិនយើងចាប់អារម្មណ៍ជាងនឹងទៀត we'd be very, very happy to show you. ហ្នឹងហើយខ្ញុំអាចបង្ហាញក៏បានដែរ So I have covered a lot of material in a short time. អញ្ចឹងខ្ញុំព្យាយាមជជែករឿងច្រើនមែនតើនៅក្នុងរយៈពេលខ្លី So perhaps I should summarize. អញ្ចឹងខ្ញុំសូមសង្ខេបសរុបសេចក្តី First, ដំបូង I shared my story. ខ្ញុំចែករំលែកអំពីរឿងរ៉ាវពីរបស់ខ្ញុំផ្ទាល់ So this was the story of how the Keyman program was born. គឺរឿងពាក់ព័ន្ធជាមួយនឹងដើមកំណើតរបស់ Keyman When I was just a teenager, ដែលកើតឡើងនៅក្នុងពេលដែលខ្ញុំនៅក្នុងវ័យជាយុវជននៅឡើយ living in Laos. រស់នៅក្នុងប្រទេសឡាវ And I really hope that my story inspires you too. ខ្ញុំសង្ឃឹមថារឿងរ៉ាវរបស់ខ្ញុំតាក់ទងជាមួយនឹងការកើតឡើងរបស់ Keyman នេះគឺជួយជំរុញនៅលើទឹកចិត្តបងប្អូនទាំងអស់គ្នា I'd love to hear your stories. ហើយខ្ញុំក៏ចង់ដឹងពីរឿងបងប្អូនទាំងអស់គ្នាដែរ We learned a little bit about the organization that I work for. ហើយយើងបានដឹងអំពីរឿងរ៉ាវបន្តិចខ្លះតាក់ទងជាមួយនឹងអង្គការដែលខ្ញុំធ្វើការជាមួយ The organization called SIL. ដែលមានឈ្មោះថា SIL. So the National Polytechnic Institute of Cambodia. ហើយ NPIC. And generously hosts the SIL here at the campus. ដែលបានផ្ដល់លទ្ធភាពឲ្យ SIL មានទីតាំងនៅក្នុងទីតាំងរបស់ NPIC. And we are very honored to be associated with NPIC here. ហើយក៏មានកិត្តិយសដែរដែលបានពាក់ព័ន្ធជាមួយនឹងហើយនឹងជួយក្នុងកិច្ចការសហការរវាង NPIC និង SIL. And you learned a bit more about the Keyman program. យើងក៏បានរៀនបន្តិចបន្តួចបានដឹងបន្តិចបន្តួចតាក់ទងជាមួយនឹងកម្មវិធី Keyman.
and how it is made in Cambodia right here at NPIC. នឹងរបៀបដែល Keyman ត្រូវបានបង្កើតឡើងហើយនឹងអភិវឌ្ឍនៅក្នុងប្រទេសខ្មែររបស់យើងនៅទីនេះទាំងមូល And would like to invite you ខ្ញុំចង់អញ្ជើញបងប្អូន that any time you may come and visit us. បើសិនជាមានពេលមកលេងយើងបាននៅក្នុង office របស់យើង And we'd love to show you Keyman and Khmer Angkor keyboard and how it works. ហើយយើងអាចបង្ហាញបងប្អូនច្រើនទៀតទៅជាមួយនឹងរបៀបដែលខ្មែរក្តារចុចខ្មែរអង្គរដំណើរការឬមួយក៏របៀបប្រើប្រាស់ Last of all, ចុងក្រោយ we explored how Keyman is helping Cambodia. ហើយយើងក៏បានរៀនអំពីរបៀបដែលក្តារចុចដែលកម្មវិធី Keyman ជួយភាសាផ្សេងៗក្នុងស្រុកខ្មែរ It's helping by improving support for typing in Khmer ជួយនៅក្នុងការដែលសរសេរអក្សរខ្មែរ and other languages here as ហើយ well. ភាសាផ្សេងៗទៀតដែរ Now there are other important projects that we're involved in. មានគម្រោងផ្សេងៗទៀតដែលសំខាន់ដែលយើងធ្វើការដែរ And we'd love to talk about those with you as well. យើងក៏ចង់ជជែកជាមួយអ្នកទាំងអស់គ្នាផងដែរតើតើមួយរឿងហ្នឹង So I would like to thank His Excellency Bun Perin អញ្ចឹងជាថ្មីម្ដងទៀតខ្ញុំចង់អរគុណទៅដល់ឯកឧត្តមប៊ុនភិរិន and Lokru Kasal ហើយនឹងលោកគ្រូកសល for inviting me to share today. ដែលបានអញ្ជើញខ្ញុំឲ្យខ្ញុំមានឱកាសក្នុងការចែករំលែកនៅអ្វីៗទាំងអស់នេះ And I hope you have enjoyed this presentation and learned a little bit more about Keyman. ហើយខ្ញុំសង្ឃឹមថាបងប្អូនគ្នាបានរីករាយជាមួយនឹងការដែលខ្ញុំបានចែករំលែកហើយនឹងកម្មវិធី Keyman. So Jongkrawi som akun Jongpur Kasadap Bonghang Robok Knyom. So finally I would like to say thank you for your attention on the presentation. Basanje Bongboon Main Somnua Somsua. If you have any question, please ask. Akun. So at this time, if you have any questions, ចឹងឥឡូវនេះគឺយើងបើកសម្រាប់សំណួរ please put them in the chat or ask them, and I'll make sure that you can unmute yourself. Okay. Okay. Yes, you should be able to talk now. Hello. Hello. Can you start the? Can you allow the video call? The video. Yes. Okay, I cannot now. Sure. I will stop the share and then. Oh, okay. No, it's okay now. Yeah. Yeah. បាទសួស្តីអ្នកទាំងអស់គ្នាសួស្តីបងប្អូនលឺហ៎នេះលឺទាំងអស់គ្នាហ៎បាទលឺអូខេបាទអញ្ចឹងនិយាយទៅការធ្វើ present នេះគឺយើងចង់បង្ហាញអំពីការប្រឹងប្រែងរបស់ពួកគាត់បាទគឺអង្គការ SIL ហ្នឹងគាត់បានធ្វើជា keyboard សម្រាប់ជនជាតិយើងសម្រាប់ប្រទេសយើងប៉ុន្តែមិនមែនតែភាសាខ្មែរយើងមួយទេគឺសម្រាប់ភាសានៅក្នុងជនជាតិភាគតិចផងដែរណាបាទហើយយើងអាចឃើញពីបញ្ហារបស់ភាសាខ្មែរយើងច្រើនខ្លាំងណាស់អត់ដូចភាសាអង់គ្លេសទេបាទហើយបកត្រឡប់ទៅប្រវត្តិរបស់គាត់ហ្នឹងគឺគាត់ខ្ញុំចង់បញ្ជាក់បន្ថែមគឺគាត់ទៅជាមួយនឹងឪពុករបស់គាត់នៅឡាវហើយបន្តមកទៀតគាត់ក៏បានធ្វើជា programmer តាំងពីឆ្នាំអាយុប្រហែល13 14ឆ្នាំហ្នឹងមករហូតមកបាទហើយគាត់បង្កើតជា software ហ្នឹងសម្រាប់ឲ្យប្រទេសឡាវប្រើព្រោះសម័យហ្នឹងឡាវដូចតែខ្មែរយើងអញ្ចឹងណាយើងមានចាំណាដែលកើតតហ្នឹងខ្មែរយើងពីដើមអត់មាននេះទេអត់មាន Unicode ទេខ្មែរយើងពីដើមប្រើ Limon เนาะមានចាំទេបាទចឹងដូចគ្នាពេលហ្នឹងគឺអត់មានភាសាឡាវទេអញ្ចឹងគឺគាត់ហ្នឹងហើយជាអ្នកដែលបង្កើត keyboard ឲ្យប្រទេសឡាវបាទស្រាប់ទៅវាប្លែកព្រោះកាលខ្មែរយើងដូចជាលោកខ្ញុំភ្លេចឈ្មោះគាត់ទៅបាទដូចជាលោកឈ្មោះអីគេបាទញ៉ាញ់អីគាត់ទេបាទគាត់ជាជនជាតិខ្មែរខ្មែរក្រោមហ៎បាទគាត់បង្កើតជា keyboard ឲ្យខ្មែរយើងប៉ុន្តែសម្រាប់ប្រទេសឡាវហ្នឹងគឺលោក Marc Durdin នៃកពតបាន present មិញហ្នឹងណាបាទជនជាតិអូស្ត្រាលីមិញហ្នឹងគាត់ជាអ្នកបង្កើត keyboard ឲ្យឡាវតនេះគ្នាយើងបាទប្លែកហ៎បាទប្រទេសឡាវមួយទាំងមូលគឺគាត់ជាអ្នកបង្កើត keyboard ឲ្យប្រើដោយសារពេលហ្នឹងឪពុករបស់គាត់ជាប្រធានមហាថាជា
បុគ្គលិកនៅអង្គការហ្នឹងបាទអញ្ចឹងគាត់អត់អាចវាយអក្សរឡើងបានអញ្ចឹងលោក Marc ហ្នឹងគាត់ជាអ្នកបង្កើត keyboard ឲ្យប្រើដើម្បីស្រួលជំនួយទៅហើយក្រោយមកក៏បាននិយាយគាត់បានដាក់ឲ្យប្រើនៅប្រទេសថៃផងដែរហើយក៏បានអភិវឌ្ឍហ្នឹងសម្រាប់ភាសាផ្សេងបាទហើយភាសាអង់គ្លេសវាស្រួលយើងដឹងហើយវាអត់មានអីពិបាកទេប៉ុន្តែដល់ពេលភាសាដែលអត់មាន keyboard មកពី Windows ហ្នឹងត្រូវតែ set up software ផ្សេងទៅបាទហើយប្រទេសនៅPapua New Guinea ក៏ប្រើ keyboard គាត់ច្រើននៅឥណ្ឌូនេស៊ីបាទប្រទេសដែលភាសាច្រើនឥណ្ឌូនេស៊ីហ្នឹងរាប់រយបាទតើសួរគាត់ខ្ញុំភ្លេចបានគាត់ប្រាប់ម្ដងប្រហែល100ភាសានោះបាទហើយខ្មែរយើងហ្នឹងដូចជា keyboard ខ្មែរយើងរាល់ថ្ងៃហ្នឹងមានតែខ្មែរហ្នឹងដល់ពេលភ្នងបាទគួយស្ទៀវយើងមានអក្សរផ្សេងហ្នឹងយើងវាយមិនចេញបាទប៉ុន្តែរបស់គាត់គឺមានបាទមានហើយអ្វីដែលគាត់ present មិញនេះមិនមែនត្រឹមតែជាការ research ទេវាជា software ពិតអញ្ចឹងនេះយើងអាចចូលទៅក្នុង iPhone ណាបាទ iPhone ឬក៏ Android យើងណាចូល Play Store ទៅ App Store ទៅយើងវាយ Keyman ហ្នឹងឃើញមកគាត់ហើយបាទឬមួយក៏ website ក៏បានដែរចូល website Keyman ទៅ keyman.org ហ្នឹងបាទវាយ Keyman ហ្នឹងឃើញហ្នឹងបាទយើងនឹងឃើញ website ដែលអាចវាយអក្សរហើយយើងមិនបាច់ចាំមាន keyboard install ក៏បានដែរយើងអាចចុចនៅលើផ្ទាំងហ្នឹងក៏យើងអាចវាយអក្សរបានដែរហើយរបស់គាត់ហ្នឹងបានពីមុនមកអភិវឌ្ឍបានតែលើ Windows ហើយនៅលើ web ទេប៉ុន្តែក្រោយមកហ្នឹងបាទខ្ញុំក៏ភ្លេចទៅខ្ញុំបានទំនាក់ទំនងជាមួយនឹងគាត់ដំបូងប្រហែលឆ្នាំមុន6ឆ្នាំមុនហ្នឹងបាទគាត់ក៏បានមកអញ្ជើញមកជាមួយនឹងក្រុមការងាររបស់គាត់ហើយក៏បានបង្កើតជាទីតាំងមួយនៅ NPIC យើងហ្នឹងនៅពី IT យើងតែម្ដងបន្ទប់ P5 ហ្នឹងបាទយើងទៅមុខយើងឃើញអក្សរ SIL ហ្នឹងគឺក្នុងបន្ទប់ហ្នឹងឯងបាទហើយគាត់ក៏បានបង្កើតជា keyboard ហ្នឹងសម្រាប់ឲ្យប្រើជាមួយនឹង OS Android iOS ហ្នឹងហើយនឹង Mac អីហ្នឹងបាទយើងនិយាយទៅថាពេលដែលចាប់ដើមធ្វើសម្រាប់ mobile phone ហ្នឹងគឺធ្វើនៅស្រុកខ្មែរយើងតែម្ដងធ្វើនៅ NPC តែម្ដងបាទគ្រាន់តែថាការងាររបស់គាត់លក្ខណៈភាសាលក្ខណៈអីចឹងទៅយើងអត់សូវបានដឹងពីគាត់ទេប៉ុន្តែមែនតើហ្នឹងគឺគាត់បានធ្វើការច្រើនជាមួយនឹងខាងភាសាវិទ្យានៅរាជនិតសភានៅអីបាទហើយលោកមករាហ្នឹងក៏គាត់មានតំណែងទំនងជាមួយនឹងខាងហ្នឹងពីព្រោះលោកមករាសុំមករាមិនហ្នឹងគាត់និយាយខ្មែរឲ្យហ្នឹងគឺគាត់ចប់ថ្នាក់ Master មកពីប្រទេសថៃខាងផ្នែកភាសាវិទ្យាបាទអញ្ចឹងគាត់ធ្វើការជាមួយគ្នាហើយមាន developer ផ្សេងទៀតដែលយើងនឹងអាចជួបគាត់ពេលក្រោយទៅបាទអញ្ចឹងខ្ញុំសង្ខេបឡើងវិញថាក្រុមពួកគាត់គឺបានធ្វើការច្រើនសម្រាប់ភាសាខ្មែរយើងដើម្បីឲ្យពួកយើងឲ្យក្រោយទៅពេលយើងវាយអក្សរវាយអីកុំឲ្យមានបញ្ហាដូចពេលបច្ចុប្បន្ននេះគាត់យើងឲ្យលើកយើងឃើញឧទាហរណ៍គាត់លើកមិញហ្នឹងមែនតើមានប៉ុណ្្នឹងច្រើនណាតែនំប៉័ងយើងវាយមិនចង់ចេញផងអញ្ចឹងបាទញ៉ាំបាយយើងវាយអត់ទៅផងអញ្ចឹងបាទឬមួយក៏អីគេស៊ីបាយអក្សរស៊ីអក្សរអុកអីហ្នឹងក៏មានច្រើនមែនតើបាទហើយយើងវាយពីទូរស័ព្ទទៅកុំព្យូទ័រទៅ Android ទៅ iPhone បាទញ៉ៃខុសទាំងអស់ហើយទៅ Samsung ទៅ Oppo ហ្នឹងក៏វាខុសពេលខ្លះខុស keyboard ទៀតបាទអញ្ចឹងញ៉ៃខ្លាំងបាទអញ្ចឹងក្រុមពួកគាត់នឹងស្រាវជ្រាវហើយគាត់មាន developer ខ្លះមកពី Microsoft ផ្ទាល់ហើយមាន developer ខ្លះមកធ្លាប់ជាអតីតនៅ Google អីចឹងទៅអញ្ចឹងគាត់មានទំនាក់ទំនងជាមួយនឹងក្រុមហ៊ុនធំហ្នឹងគឺគាត់ពេលដែលគាត់បានស្រាវជ្រាវរកអ្វីដែលថ្មីហើយគាត់នឹងស្នើសុំឲ្យក្រុមហ៊ុនធំហ្នឹងធ្វើតាមច្បាប់តាមទម្លាប់នៃភាសាខ្មែរយើងហ្នឹងបាទអញ្ចឹងក៏ជាចំណឹងបន្ថែមហើយក៏អរគុណយ៉ាងខ្លាំងដល់លោក Marc Durdin តែគាត់អញ្ជើញមកពីប្រទេសអូស្ត្រាលីតែពិតពួកយើងត្រូវធ្វើសិក្ខាសាលាហ្នឹងជាមួយនឹងគាត់ផ្ទាល់ណាបាទ face to face នោះបាទយើងក្រុងតែធ្វើនៅសាលសហកាលាយើងនៅមហោស្រពយើងតែចៃដន្យហើយអា COVID អីនេះមកអាទិត្យនេះវាបុកមកខ្លាំងពេកបាទយើងត្រៀមឲ្យអស់ហើយហ្នឹងបាទថានេះស្រាប់ចំក្រោយហ្នឹងលេងមកបាទកូនសិស្សក៏កើតគ្រូក៏កើតពេញហ្នឹងអញ្ចឹងទៅពិបាកមែនតើបាទហើយអញ្ចឹងយើងមិនដឹងថាធ្វើយ៉ាងម៉េចយើងមានធ្វើអនឡាញតែបាទគាត់គឺខំចំណាយពេលជិះពីអូស្ត្រាលីមកបាទ
ហើយតម្រាំគេបើកអូស្ត្រាលីហ្នឹងឲ្យចេញមកវិញស្រុកខ្មែរយើងវិញហ្នឹងវាគិតទៅ2ឆ្នាំបាទជាឱកាសល្អដែរតែចុងក្រោយផុតខ្មែរយើងវាបញ្ហាដែរអញ្ចឹងបាទអញ្ចឹងបាទជាថ្មីម្ដងទៀតក៏សូមថ្លែងអំណរគុណដល់ក្រុមការងារ SIL ជាពិសេសគឺលោក Marc Durdin ហើយនិងលោក Sok Makara បាទដែលតែងតែបំពេញការងារដ៏ល្អបាទសម្រាប់ភាសាខ្មែរក៏ដូចជាភាសាទាំងមូលបាទសូមអរគុណបាទបើចឹងនេះយើងមានសំណួរអីផ្សេងអាចចោទសំណួរជាសួរទៅគាត់បានលោយើងចង់ដឹងអីបន្ថែមអីបាទឬមួយក៏ចង់ឲ្យគាត់បង្ហាញអីឬមួយក៏ជួយអីបាទយើងអាចសួរសំណួរទៅគាត់ទៅបាទអរគុណបាទអរគុណលោកគ្រូអញ្ចឹងឃើញលើកដៃមានឈ្មោះមុខសីឡាសូមអញ្ជើញunmute ហើយបើកវីដេអូដើម្បីសួរសំណួរបានបាទអាច unmute ហើយសួរបានcan you allow again Yeah, it's just maybe the connection broke. Okay អញ្ចឹងមានអ្នកផ្សេងដែលមានសំណួរឬមួយក៏អីពីព្រោះអីអត់ឮសំឡេងមកពីឈ្មោះមុខសេឡាខ្ញុំអត់ដឹងថាអានត្រូវអត់ទូស្ដីបាទឮសូរសំឡេងនេះរៀងអត់សូវច្បាស់បងបាទឮច្បាស់ហើយបងឮច្បាស់ហើយបងអូខេចេះខ្ញុំមានបញ្ហាមួយមុនហ្នឹងខ្ញុំបង្កើតកម្មវិធីឆ្លងឆ្នាំអញ្ចឹងណាបាទពេលបង្កើតកម្មវិធីឆ្លងឆ្នាំខ្ញុំដែលដូចបង្កើតជាអក្សរមួយហើយទៅសេដាក់ឲ្យគ្នាយើងអានជាពាក្យបដៅពាក្យអីអញ្ចឹងបងពេលខ្ញុំទៅសេទៅខ្ញុំទៅសេពាក្យមួយដាក់ថាសេះស៊ីស្មៅតែសេះស៊ីស្មៅហ្នឹងខ្ញុំអត់ទៅសេវាចេញជាអក្សរសេះស៊ីស្មៅទេខ្ញុំយកស្រៈទាំងអស់មកគុំចូលគ្នានៅជាមួយអក្សរសមួយទេអញ្ចឹងណា consonant that is the same so he just trying to mix the vowel together so all together បាទមិនទៀតបងពេលខ្ញុំទៅសេទៅគឺទៅសេអត់បានទោះបីជាkeyboard យើងងថ្ងៃក៏ទៅសេអត់បានដែរ that way because like all three ខ្ញុំប្រើ limon ណាខ្ញុំប្រើ limon គឺខ្ញុំទៅសេបានSo in the legacy, but not with the current one. ចឹងអាហ្នឹងបើសិនជាខណ្ឌនៃយើងមាន problem បែបហ្នឹងអាហ្នឹងត្រូវដោះស្រាយឬក៏ត្រូវយ៉ាងម៉េចដែរអញ្ចឹងបងចង់ Yeah, so what should we do? So I'll just like hello Marc he is our instructor as well so his question is the opposite of making the vowel the consonant correctly because I think Sok Makara can explain it. It's like a quiz like from the young age we have the and then we have the consonant around that and then we try to ask a kid to spell it out and so that's the A that's the A yeah and C yeah that's the A and mau general so the whole four is gather around that's it so he asked that now in the legacy keyboard we could do that because like we could just write anything with that but now we cannot do that and his question is like is it possible to do that or is it bad or is it good so yeah that's a really interesting question. Thank you for asking. So we've had discussions about similar things for other languages. The general answer that the Unicode experts give is they say this is not normal writing
this is graphic art. So they say use a graphic art program, you know, Adobe Illustrator or something like that to draw it, which might not be necessarily the answer we want to hear. អញ្ចឹងនៅក្នុងនេះអ្វីដែលជាចម្លើយមកពីខាង Unicode ពីព្រោះយើងមើលឃើញថាតាមពិតទៅនេះគឺមិនមែនជាអីដែលគេប្រើនៅក្នុងជីវភាពប្រចាំថ្ងៃដើម្បីទំនាក់ទំនងគ្នាទេអ្វីដែលយើងប្រើសម្រាប់ការទំនាក់ទំនងគ្នាប្រចាំថ្ងៃគឺយើងប្រើជាមួយនឹងការប្រកបដោយត្រឹមត្រូវអញ្ចឹងនេះដោយសារតែវាមានលក្ខណៈជាសិល្បៈគឺប្រហែលជាត្រូវការប្រើកម្មវិធីដើម្បីយកមកសរសេរឧទាហរណ៍ថាជា what is that Adobe Photoshop Adobe Photoshop បាទដូចជាកម្មវិធី Adobe Photoshop ឬមួយក៏កម្មវិធីផ្សេងទៀតដែលពាក់ព័ន្ធជាមួយនឹងការ design ប្រហែលជាអាចយកមកសរសេរបានក៏ប៉ុន្តែខាង Unicode គឺគេអត់អនុញ្ញាតឲ្យយើងអាចធ្វើបែបនោះបានដោយសារតែយើងអត់ប្រើបែបហ្នឹងសម្រាប់ការប្រើប្រាស់ប្រចាំថ្ងៃទេ So while we could make it possible to do this ទោះបីជាយើងអាចធ្វើឲ្យយើងអាចសរសេរបានក៏ដោយវាយបានក៏ដោយ it does open up some problems គឺនឹងបង្កើតឲ្យមានបញ្ហាផ្សេងទៀត One of the problems is that it makes it possible to do things to confuse people គឺអាចនាំឲ្យមានការភ័ន្តច្រឡំទៅដល់អ្នកផ្សេងទៀត So imagine the RC Leader bank website បាទអាចសម័យមើលថាបើសិនជាតាក់ទងជាមួយនឹងក្រុមហ៊ុន AC Leader ដែលគេប្រើ website របស់គេ and they have acleader.com.kh បាទគេមានជាអក្សរខ្មែរទៅហៅថាគេដាក់ថា AC Leader ជាភាសាខ្មែររបស់យើងណាហើយ .com.kh or .khmer បាទឬមួយក៏ថា khmer.com.kh ឬមួយ .khmer So if we allow you to construct any syllable អញ្ចឹងបើសិនជាអនុញ្ញាតឲ្យយើងសរសេរបែបណាក៏បាន then somebody who was malicious អញ្ចឹងអ្នកដែលគាត់មិនជាល្អមនុស្សអាក្រក់ they could make a fake website គាត់អាចបង្កើត website ដែលខ្លែងបន្លំគេ but it would look exactly like ឲ្យដូចជាមួយនឹង website ដើមរបស់ AC Leader look exactly like the AC Leader website ដូចបេះបិទហ្មង and so they would be able to steal people's money អញ្ចឹងគេនឹងអាចលួចឬមួយក៏អាចចូលប្រើឬមួយក៏យកលុយរបស់អ្នកផ្សេងបាន So this is a real problem នេះគឺជាបញ្ហាជាក់ស្ដែងតែម្ដង that actually exists in many countries ដែលកើតឡើងនៅក្នុងប្រទេសជាច្រើន and the Unicode experts are working ហើយអ្នកជំនាញខាង Unicode គឺកំពុងតែធ្វើការ to try and prevent some of these things ដើម្បីកុំឲ្យមានបញ្ហាហ្នឹងកើតឡើង Now if you think about it អញ្ចឹងបើសិនជាយើងពិចារណាបន្តិចទៀត you remember in my presentation យើងនឹងមើលឃើញនៅក្នុងការធ្វើបទបង្ហាញរបស់ខ្ញុំ those three problems that I showed បញ្ហាដែលខ្ញុំបង្ហាញចំនួន3 with the typing Khmer តាក់ទងជាមួយនឹងការវាយអក្សរខ្មែរ they're exactly the same problem គឺបែបហ្នឹងឯងមានបញ្ហាបែបហ្នឹងឯង So that means that we're not quite there yet អញ្ចឹងយើងមិនអាចធ្វើអញ្ចឹងបាននៅឡើយទេយើងអាចទៅសេបែបហ្នឹងបាននៅឡើយទេ And in fact right now the Keyman team អញ្ចឹងសប្តាហ៍ថ្ងៃនេះខាងក្រុមការងារ Keyman របស់យើង along with some other Cambodian language experts ហើយនឹងអ្នកជំនាញខាងភាសាហើយនឹងខាងengineer ផ្សេងទៀត and software engineer and Unicode experts ហើយនឹងអ្នកជំនាញខាង Unicode all of us are working together to try and solve this កំពុងតែសហការគ្នាដើម្បីដោះស្រាយបញ្ហាហ្នឹង So that might mean we actually make it harder អញ្ចឹងយើងនឹងប្រហែលជាធ្វើឲ្យយើងកាន់តែពិបាកក្នុងការដែលទៅសេបែបនេះយើងអាចទៅសេ we might make it harder to write something like this ពីព្រោះអីយើងអត់ចង់ឲ្យទៅសេបានតាមតែចិត្តរបស់យើង because the thing that's most important ពីព្រោះអ្វីដែលសំខាន់បំផុតសម្រាប់អ្នកប្រើ is that there is only one way គឺត្រូវមានវិធីតែមួយ to write any word ដើម្បីសរសេរពាក្យមួយ so if you want to write Khmer អញ្ចឹងបើសិនចង់សរសេរពាក្យថាខ្មែរ the word Khmer ពាក្យខ្មែរហ្នឹង then there's only one way to write that will appear correct គឺមានតែរបៀបតែមួយប៉ុណ្ណោះនៅក្នុង Unicode encoding គឺដែលត្រឹមត្រូវដែលចាត់ទុកថាត្រឹមត្រូវ otherwise តែមិនអញ្ចឹងទេ malicious people will come គឺមនុស្សទុច្ចរិតគឺនឹងឆ្លៀតឱកាស
and they will steal people's money គេនឹងអាចធ្វើអីផ្សេងៗដើម្បីលួចប្លន់លួចលុយគេ and other terrible things like បាទ that. ហើយអាចមានបញ្ហាផ្សេងៗទៀតទៅមួយសមត្ថភាពបាទ So the answer, I guess, is do graphic art. បាទអញ្ចឹងចម្លើយដែលខ្ញុំមានសម្រាប់បងសម្រាប់បងគឹមជ្រាគឺតាក់ទងជាមួយនឹងចំណុចនេះបើសិនចង់សរសេរបែបហ្នឹងតើប្រើ graphic art តើប្រើកម្មវិធីសម្រាប់សរសេរដូចជា Photoshop ឬមួយក៏អីដើម្បីយកមកកាត់ដើម្បីអាចសរសេរដាក់បញ្ចូលគ្នាអញ្ចឹងណាបាទ And thank you for your question. ច្រើនបាទអរគុណ អរ ច្រើន គុណច្រើនបង អរគុណច្រើន សំណួរល្អ បាទគ្នាយើងអាចនៅមានសំណួរអីទៀតអាចសួរគាត់បានលោកមានចម្ងល់អីដូចគ្រូជ្រាអញ្ចឹងលោកចង់សួរអីបាទនេះសល់ពេលតិចតួចដែរបាទមកសំណួរពីសំណួរអីទៀតបាទលោកគ្រូយើងមាននរណាអាចមានសំណួរអីផ្សេងទៀតទេបាទ ឆ្លៀតពេលកំពុងតែចាំសំណួរខ្ញុំចង់បញ្ជាក់បន្តិចដែរនៅក្នុងខ្មែរអង្គរ keyboard អ្វីដែលយើងកំពុងតែធ្វើឥឡូវនេះគឺយើងនឹងបន្ថែម functionality មួយទៀតនៅក្នុងពេលដែល engineer របស់យើងដែលគាត់កំពុងតែសម្រាប់នៅអាមេរិកហ្នឹងគាត់ត្រឡប់មកវិញយើងនឹងបន្ថែម feature មួយដើម្បី support ភាសាខ្មែរឲ្យទៅសេមាន predictive text នេះយើងសរសេរអក្សរទៅអញ្ចឹងបន្ថែមពីលើអីដែលយើងមានស្រាប់ឲ្យវាកែ automatic ទៅតាម rule នៅក្នុងការប្រកបភាសាខ្មែរគឺយើងមាន predictive text មានមួយទៀតអញ្ចឹងគាត់ទៅបាយតួអក្សរមួយហើយនឹងស្រៈឬមួយក៏តួអក្សរមួយនឹងជើងគឺវាចេញមកឲ្យយើងថាពាក្យហ្នឹងគឺពាក្យអីដែលយើងចង់សរសេរអញ្ចឹងអ្វីដែលយើងរើសមកហ្នឹងគឺដឹងតែត្រឹមត្រូវតែម្ដងដូចជាពាក្យថាខ្មែរអញ្ចឹងទោះបីជាបងប្អូនបាយបច្រាស់ឬមួយក៏បដៅយ៉ាងម៉េចនៅក្នុងខ្មែរអង្គរគឺវានឹងរៀបឲ្យយើងត្រឹមត្រូវតែមួយដែលត្រឹមត្រូវហ្នឹងព្រោះបើសិនយើងមានពីរក្នុងការសរសេរអីដែលត្រឹមត្រូវធ្វើឲ្យវាញ៉ៃនៅក្នុងកម្មវិធីផ្សេងគេចេញមកផ្សេងគ្នាបាទអញ្ចឹងអ្វីដែល Unicode ព្យាយាមធ្វើនោះគឺចង់ unify ទាំងអស់ហ្នឹងឲ្យមានតែមួយក៏ប៉ុន្តែមិនមែនបំបិទសេរីភាពនៅក្នុងការវាយអក្សរទេអញ្ចឹងគាត់នៅតែអាចមានលទ្ធភាពសរសេរអក្សរតាមអ្វីដែលគាត់សរសេរដដែលបើសិនជាគាត់ប្រើក្តារចុចខ្មែរអង្គរហ្នឹងវានឹងកែឲ្យបើក្តារចុចផ្សេងគេអត់ទាន់បានកែឲ្យទេព្រោះប្រហែលជាក្តារចុចរបស់គេគ្រាន់តែធ្វើសម្រាប់ឲ្យយើងវាយចុចមួយចេញមួយអត់មាន rule ដើម្បី manipulate ឬមួយក៏ដើម្បីកែតម្រូវតួអក្សរលំដាប់តួអក្សរឯងបាទហើយនៅក្នុង predictive text របស់គេទៀតក៏មានបញ្ហាដែរដោយសារតែគេ curate បញ្ជី word list របស់គេហ្នឹងនៅពេលខ្លះគឺមានបញ្ហាពីព្រោះអីអ្នកដែល curate គឺ curate អត់បានគ្រប់ជ្រុងជ្រោយអញ្ចឹងដូចជាពាក្យថាមានជើងដឬមួយក៏ជើងតហ្នឹងដោយសារមើលនឹងភ្នែកទៅអត់ឃើញអញ្ចឹងប្រហែលពេលខ្លះវាsuggestថាជើងតហ្នឹងមកបានចេញមកច្រើនណាស់ឥឡូវយើងឃើញគេសរសេរជាមួយនឹងកន្តាលហ្នឹងជើងតច្រើនជាងជើងដយើងឃើញដល់ទៅ3លានជាងដល់ពេលលទ្ធផលត្រឹមត្រូវមានតែ1លានជាងបាទខ្ញុំចង់បើកវងកញ្ចក់ប៉ុណ្ណឹងមានសំណួរអីផ្សេងទៀតឬមួយក៏Marcមានអីចង់បន្ថែម Have anything to add? I think we don't have any more questions. Maybe we can wrap up our session. Okay, Akunjan. Thank you. Thank you for listening and for coming today. I'm sorry we could not meet in person. សូមអរគុណសម្រាប់លោកគ្រូអ្នកគ្រូនិងបងប្អូនទាំងអស់គ្នាដែលបានចូលរួមហើយសោកស្ដាយមែនទែនដែលបានជួបជុំគ្នាផ្ទាល់មុខ So I hope we can meet in the future. សង្ឃឹមថាយើងនឹងអាចមានឱកាសក្រោយទៀត Akunjan. អរគុណលោកគ្រូ អរគុណច្រើន Bye bye. Bye.